បាទសូមស្វាគមន៍លោកអ្នកមកកាន់កម្មវិធី ID Talk នៃសារព័ត៌មាន The Cambodia Daily បាទនៅក្នុងរាត្រីនេះវាគ្មិនរបស់យើងរួមមានលោកវាគ្មិនសូមបើកកាមេរ៉ាផងបាទលោកវាគ្មិនទាំងពីរបាទវាគ្មិនរបស់យើងខ្ញុំបើកកាមេរ៉ាហើយបាទបាទបើកកាមេរ៉ាហើយបាទសូមបង្ហាញព្រះភ័ក្រដល់ពុកផងទាំងពីរអ្នកផងវាគ្មិនរបស់យើងមួយរូបគឺប្អូនវិឆ័យហៅអាចារ្យហ្វីបាទគាត់គឺជាសកម្មជនសង្គមនៃសហគមន៍ខ្មែរក្នុងប្រទេសកូរ៉េខាងត្បូងហើយមួយរូបទៀតត្រូវមានប្អូននួនកេសីដាដោយសារតែប្អូនជាប់រវល់ផ្ទាល់ខ្លួនដូច្នេះមិនបាច់ឡើងនៅក្នុងកម្មវិធីក្នុងរាត្រីនេះបានទេប៉ុន្តែយើងជំនួសដោយលោកកឹមសុខដែលជាអ្នកវិភាគនយោបាយនិងជាប្រធានវេទិកាពលរដ្ឋវិញបាទអ្នកទាំងពីរនឹងពិភាក្សាទៅលើប្រធានបទស្តីអំពីទស្សនៈរបស់យុវជនអំពីបញ្ហារាជអគារថវិកាដើម្បីសាងសង់ផ្លូវក្រវ៉ាត់ព្រំដែនបាទសូមជម្រាបសួរប្អូនអាចារ្យហ្វីហើយលោកកឹមសុខបាទសូមជម្រាបសួរបាទជម្រាបសួរបងជម្រាបសួរលោកតាសារដាហើយជម្រាបសួរលោកបងអូនគឹមសុខផងបាទឃើញទៅលើបណ្ដាញសង្គមសកម្មមែនទែនសូមសរសើរអរគុណបងអូនចំពោះសកម្មនេះហើយជម្រាបសួរបងប្អូនអ្នកតាមដាននៅ Cambodia Daily ទាំងអស់បាទបាទសូមអរគុណច្រើនបងអូនអាចាហ្វីដែលបានសម្រេចចិត្តចូលរួមនៅក្នុងកម្មវិធី Idea Talk នៅក្នុងរាត្រីនេះបើទោះបីជាបងអូនហ្នឹងគឺថាប្រមាណអាទិត្យនេះគឺថារងនឹងការស្រោចបាញ់ស្រោចដោយការរិះគន់ដោយការជេរប្រមាថពីក្រុមអ្នកគ្រប់គ្រងរបស់រដ្ឋាភិបាលលោកហ៊ុនម៉ាណែតនិងលោកហ៊ុនសែនបាទហើយទោះបីជាមានការជេរប្រមាថការទៀនរហូតដល់គ្រួសារប្អូនអីយ៉ាងណាក៏ដោយក៏ប្អូននៅតែដូចថាមិនខ្លាចមិនភ័យខ្លាចហើយនៅតែក្លាហានក្នុងការហ៊ានបកស្រាយអំពីបញ្ហាសង្គមនានាជាពិសេសបញ្ហាព្រំដែនឬក៏ពាក់ព័ន្ធទៅនឹងបញ្ហាគម្រោងអភិវឌ្ឍ CLV ជាដើមបាទដូច្នេះទាំងលោកកឹមសុខហើយនិងប្អូនអាចារ្យហ្វីដឹងស្រាប់ហើយថាលោកហ៊ុនម៉ាណែតប្រកាសជាផ្លូវការកាលពីម្សិលមិញអំពីមូលនិធិកសាងហេដ្ឋារចនាសម្ព័ន្ធព្រំដែនក្នុងបំណងគៀងគរថវិកាបន្ថែមសម្រាប់សាងសង់ហេដ្ឋារចនាសម្ព័ន្ធនានាតាមព្រំដែនលោកថាមូលនិធិនេះគឺដើម្បីផ្តល់ឱកាសឲ្យពលរដ្ឋខ្មែរគ្រប់មជ្ឈដ្ឋានទាំងក្នុងប្រទេសនិងក្រៅប្រទេសចូលរួមចំណែកដោយផ្ទាល់ជាមួយនឹងរដ្ឋាភិបាលក្នុងបុព្វហេតុកសាងនិងការពារមាតុភូមិរបស់ខ្លួនតាមរយៈនៃការបរិច្ចាគវិភាគទានដោយស្ម័គ្រចិត្តជុំវិញការរៀបអង្គនេះលោកហ៊ុនម៉ាណែតបានបង្ហោះទម្រង់ប្រតិបត្តិការផ្ទេរសាច់ប្រាក់របស់អ្នកដែលបានចូលរួមក្នុងមូលនិធិនេះជាបន្តបន្ទាប់នៅថ្ងៃទី27ខែសីហានេះដែលបង្ហាញថាមានអ្នកចូលរួមនៅក្នុងមូលនិធិនេះយ៉ាងផុសផុលតែម្ដងតើការរៀបអង្គលុយរបស់រដ្ឋាភិបាលក្នុងការសាងសង់ហេដ្ឋារចនាសម្ព័ន្ធតាមព្រំដែនទៅពេលនេះបងយល់អំពីបំណងប្រាថ្នារបស់រដ្ឋាភិបាលបែបណាដែរទៅបាទបងអាចារ្យហ្វីសូមជួយបាទជំរាបសួរម្ដងទៀតសម្រាប់បងប្អូនដែលកំពុងតាមដានទស្សនកិច្ចឡាយផ្ទាល់របស់ Cambodia Daily ហ្នឹងហើយនេះជាលើកទី1ហើយក្នុងការចូលរួមហើយចូលរួមមកក៏ជួបជាមួយនឹងលោកពូគីមសុកដែលគាត់ជាអ្នកវិភាគនយោបាយដ៏ល្បីមួយរូបបាទដែលខ្ញុំចេះតែងតែមើលគាត់រហូតដែរបាទនៅក្នុងការប្រកាសក្នុងការរៃអង្គាសពីបជាបរតខ្លួនឯងនេះខ្ញុំទើបតែឮជាលើកទី1ដែរនៅក្នុងពិភពលោកនេះបាទមានប្រទេសកម្ពុជាមួយដែលប្រកាសបាទរែងគៀសពីបជាបរតខ្លួនឯងទៅធ្វើដើម្បីអភិវឌ្ឍប្រទេសបាទខ្ញុំឮហើយក៏
វាលក្ខណៈថាជាការ surprise មួយដែរបាទបាទហើយមួយទៀតទាំងដែរប្រជាជនរបស់យើងធ្វើការបងពុនចូលរដ្ឋតាមឆ្នាំតាមខែដែលគាត់បានធ្វើការបងពុនចូលហើយនៅតែរៀបរដ្ឋវិបាលមកបែរជាមកគៀកោប្រជាពលរដ្ឋខ្លួនឯងទាំងដែរមានកញ្ចប់ថាវិការជាតិមិនព្រមយកមកប្រើណាខ្ញុំកំពុងតែមិនយល់ត្រង់នឹងដែរបាទបាទបាទបងប្អូនបងអាចាហ្វីដូចបងបានដឹងស្រាប់ហើយថាការគៀងគរមូលនិធិនេះយើងឃើញហើយនៅក្នុងប្រទេសកម្ពុជាមានអុកញ៉ាច្រើនណាស់រួមទាំងអុកញ៉ាហ៊ុនតូលីយ៉ុងផាត់ក្រុមអុកញ៉ាក្រាក់ក្រាក់មួយចំនួនលោកដូចជាលោកត្រីភិបលោកស្រីច័ន្ទថនលោកណាទាំងអស់គឺថាក្រុមសមាគមអុកញ៉ាគឺថាធំមែនទែននៅក្នុងប្រទេសកម្ពុជាដែលមានអុកញ៉ារាប់រយអ្នករាប់រហូតដល់ពាន់អ្នកឯនោះដែលមានសមត្ថភាពមានលុយច្រើនបាទហើយសូម្បីតែលោកដឹងស្រាប់ហើយថាសូម្បីតែលោកហ៊ុនសែនគាត់ពាក់នាឡិកាមួយសិនតម្លៃពី7ទៅ10លានដុល្លារឯនោះអញ្ចឹងគ្រួសាររបស់គាត់សុទ្ធតែជាគ្រួសារអ្នកមានបាទការកូនអ្នកធំម្ដងមិនចំណាយមិនតិចទេបាទគ្រាន់តែការកូនអ្នកធំមួយហ្នឹងគ្រាន់តែផ្កាកលាបហ្នឹងមកតើហ្នឹង2ទៅ3ដុល្លារបាត់ទៅហើយអញ្ចឹងការកូនអ្នកធំមួយមួយហ្នឹងគឺថាលុយហ្នឹងរាប់លានជះស្រោចស្រពធ្វើខ្លួនដូចជាប្រទេសតកែប្រេងនៅដូចបៃអញ្ចឹងបាទបងអាចារ្យហ្វីនៅពេលដែលរដ្ឋាភិបាលទៅរៃអង្គាសលុយដើម្បីឲ្យលោកហ៊ុនសែនក៏បាននិយាយថាចាំមើលអ្នកណារីគុណ CLV ហ្នឹងអ្នកណាខ្លះដែលមិនចូលលុយក្នុងការកសាងហេដ្ឋារចនាសម្ព័ន្ធតើចំណុចនេះបងយល់បែបណាដែរទៅបងអាចារ្យហ្វីចំណុចនេះខ្ញុំយល់ថាស្ថានដឹកនាំដូចជាចង់លក្ខណៈថាចង់ស្វែងយល់ថាឬក៏ចង់បកវាយមកកខាងអ្នកដែលកំពុងតែទៀមទាឲ្យរៀបរដ្ឋាភិបាលហ្នឹងដកខ្លួនចេញពីគម្រោង CLV ហ្នឹងឲ្យមកចូលរួមជាមួយនឹងគាត់វិញដើម្បីចង់បានថាវិការពីអ្នកប្រឆាំងបាទអញ្ចឹងទៅគាត់នេះគឺជាគម្រោងមួយដែលគាត់ចង់ទាញខាងអ្នកដែលពូកែប្រឆាំងនៅខាងក្រៅប្រទេសហ្នឹងចូលរួមជាមួយនឹងគាត់ដែរកុំឲ្យថាគិតតែពីសេសេទៅដល់ពេលឥឡូវរីរដ្ឋាភិបាលបានធ្វើឲ្យបាទប្រព័ន្ធហេដ្ឋារចនាសម្ព័ន្ធបាទអធិស្ឋានហ្មងបាទបាទយើងនិយាយពីផ្លូវថ្នល់អីក្បាត់អីបាទហ្នឹងហើយពីរបៀបការធ្វើផ្លូវខ្នល់បាទហ្នឹងហើយដល់អញ្ចឹងគាត់ចង់ឲ្យអ្នកដែលប្រឆាំងហ្នឹងមកចូលរួមជាមួយគាត់លក្ខណៈថាគាត់ធ្វើឲ្យយើងឃើញថាគាត់ចាប់ផ្ដើមធ្វើហើយអញ្ចឹងគាត់ចាប់ផ្ដើមរៃអង្គាសហើយតែយើងមានអ្នកណាខ្លះដែលចង់ចូលរួមបាទហ្នឹងគាត់ចង់ដឹងបាទបាទអ្វីដែលខ្ញុំចង់បញ្ចេញបាទបាទអរគុណច្រើនបងអាចារ្យហ្វីលោកកឹមសុខលោកកឹមសុខលោកក៏ជាអ្នករិះគន់រឿងបញ្ហា CLV ហ្នឹងមិនសំចៃមាត់ប្រមាណដែរតើសម្រាប់លោកពាក់ព័ន្ធទៅនឹងការរិះអង្គាសនេះលោកហ៊ុនសែននៅថ្ងៃនេះបានលើកឡើងហើយថាចាំមើលអ្នកដែលរិះគន់ហ្នឹងអ្នកណាខ្លះនឹងចូលរួមបរិច្ចាគថវិកាសម្រាប់លោកមានគម្រោងបរិច្ចាគដែរទេព្រោះថាលោកក៏រិះគន់រឿងព្រំដែនរឿង CLV ហ្នឹងហើយឥឡូវហ្នឹងលោកហ៊ុនសែនបែរជាខិតខំ
ំក្នុងការជំរុញឲ្យមានការកសាងនៅហេដ្ឋារចនាសម្ព័ន្ធទៅហើយដូច្នេះតើនេះលោកគិតថាជាបំណងល្អរបស់លោកហ៊ុនសែនដែលអាចឲ្យលោកពិចារណាក្នុងការចូលរួមជាវិភាគទានមួយរៀល2រៀលក្តី3រៀលក្តី100ក្តី200ក្តី1000ក្តីដែរទេបាទលោកគឹមសុខរឿងគម្រោងតំបន់ត្រៃអាកាជំរាបសួរបាទបាទអូលើទេបាទបាទលើបាទសុំបាទបាទអរគុណច្រើនរឿងគម្រោងតំបន់ត្រៃកោណអភិវឌ្ឍនេះមិនមែនខ្ញុំត្រឹមតែរិះគន់មិនសំចៃមាត់ទេគឺអត់ឈប់តែម្ដងរហូតទៅដល់រដ្ឋាភិបាលហ្នឹងដកកម្ពុជាចេញពីគម្រោងហ្នឹងហើយប្រសិនបើមិនឈប់ទេខ្ញុំក៏អត់ឈប់ដែរគឺនៅបន្តរហូតពីព្រោះនេះគឺជាវាសនាទឹកដីជាតិកម្ពុជាវាមិនមែនជារឿងទូចតាចកំពេចកំពកទំនាស់ផលប្រយោជន៍បុគ្គលមួយបុគ្គលពីរទេអត់ទេរឿងទឹកដីជាតិទាំងមូលចំណែកឯមូលនិធិរបស់លោកហ៊ុនសែននិងលោកហ៊ុនម៉ាណែតបងប្អូនមើលទៅមើលតើគួរចូលរួមទេចេញក្រឡាមកបោកទាំងស្រុងតែម្ដងបោកលើគោកភាសាសាមញ្ញថាកោតមិនដាក់ទឹកបងប្អូនពិចារណាគេមុននឹងធ្វើគម្រោងបែបហ្នឹងទៅរៃលុយពីប្រជាពលរដ្ឋគេត្រូវបង្ហាញឲ្យច្បាស់ថាធ្វើនៅកន្លែងណាប្រមាណគីឡូចាប់ពីណាទៅណាហើយនេះអត់បង្ហាញអ្វីទាំងអស់ស្រាប់តែនឹកឃើញនាំគ្នាទៅរៃលុយបងប្អូនពិចារណាមើលមើលដែលណាគេធ្វើអញ្ចឹងឯងខ្ញុំមិននិយាយថាប្រទេសគេផ្សេងផ្សេងមិនរៃលុយផងប៉ុន្តែខ្ញុំឧទាហរណ៍ថាបើរៃលុយទៅចុះតើគេធ្វើបែបហ្នឹងទេគេត្រូវបង្ហាញថាធ្វើនៅកន្លែងណាឥឡូវហ្នឹងចាប់ផ្ដើមពីណាទៅណាឲ្យវាច្បាស់លាស់នេះគឺគ្រាន់តែបង្កើតមូលនិធិបងប្អូននាំគ្នាចូលលុយខ្ញុំឧទាហរណ៍ថាស្រាប់តែបងប្អូនចូលលុយហើយចូលបានត្រឹម10 20លានគេថាលុយប៉ុណ្ណឹងធ្វើមិនគ្រប់ទេគ្រាន់តែសិក្សាអស់លុយហ្នឹងបានទៅហើយគេយកលុយបងប្អូនទៅចាយលេងអត់ប្រយោជន៍គេមិនដែលធ្វើបែបហ្នឹងទេសូម្បីតែលោកជាសុផារាណាកាលពីធ្វើជាអភិបាលក្រុងភ្នំពេញខ្ញុំភ្លេចថាពេលវេលាទៅហើយគាត់ធ្វើផែនការសាងសង់ផ្លូវនៅក្នុងរាជធានីភ្នំពេញគាត់ដាក់គម្រោងច្បាស់លាស់ដែរ 50% 50% គឺថារដ្ឋាភិបាល 50% រាជធានីភ្នំពេញ 50% ហើយនិងប្រជាពលរដ្ឋតាមដងផ្លូវក្នុងរាជធានីភ្នំពេញ 50% មិនអញ្ចឹងទេគឺថាធ្វើពីណាទៅណាសង្កាត់ណានៅកន្លែងណាអីគាត់បង្ហាញផែនការច្បាស់នេះអត់មានអីផងនោះបាទស្រាប់តែចាប់ផ្ដើមនិយាយអំពីបញ្ហាទឹកដីជាតិដើម្បីទប់ស្កាត់និងប្រជាពលរដ្ឋយុវជនដែលទាមទារឲ្យមានការដកកម្ពុជាចេញពីគម្រោងតំបន់ត្រៃកោណអភិវឌ្ឍទៅជាបង្កើតមូលនិធិក្នុងការរៃលុយបងប្អូនទៅសួរសិនបងប្អូនអ្នកចូលលួយនឹងសួរសិនសង់នៅកន្លែងណាពីណាទៅណាខ្ញុំពុទ្ធហងមួយទៀតស្រាប់តែគេរៃលួយបានខ្ញុំឧបមាថារៃលួយបានគ្រប់ចំនួនតាមផែនការសង់ទៅចុះឧទាហរណ៍អញ្ចឹងប៉ុន្តែខ្ញុំបារម្ភថាវាមិនទៅជាមូលនិធិសង់ហេដ្ឋារចនាសម្ព័ន្ធទេទៅជាមូលនិធិដែលសម្រួលឲ្យមានការកាប់ឈើកាន់តែខ្លាំងណាខ្ញុំមិនទាន់និយាយដល់ជនជាតិវៀតណាមអីទេប៉ុន្តែខ្ញុំនិយាយត្រឹមតែការកាប់ឈើទៅចុះគេអត់ទៅសង់នៅតំបន់វាលទំនាបទេដូចជានៅខេត្តតាកែវនៅខេត្តកំពង់ចាមនៅខេត្តកពតនៅខេត្តណាផ្សេងផ្សេងគេអត់ទៅសង់ទេឬក៏នៅខេត្តក្រចេះតំបន់វាលទំនាបមួយចំនួនណាប៉ុន្តែគេទៅសង់នៅតំបន់ព្រៃឈើទីបំផុតទៅលេះកាប់ឈើដឹកជញ្ជូនទៅវៀតណាម
អាលេយប្រេងឈើដោយសារតែអាមូនីធីនឹងទៀតដូច្នេះបងប្អូនត្រូវប្រយ័ត្នប្រយែងយ៉ាងមែនទែនកុំចេះតែគេថាអូពាក្យស្នេហាជាតិស្នេហាជាតិស្រាប់តែនាំគ្នាទៅចូលលុយគេចាយលេងឥតប្រយោជន៍ណាបងប្អូនព្រោះអត់មានគម្រោងអីទាំងអស់រឿងធ្វើបែបហ្នឹងណាបើកាលណាគេធ្វើគេបង្ហាញភាពច្បាស់លាស់ពីរយ៉ាងម្យ៉ាងទី1បើរដ្ឋាភិបាលនឹងស្មោះត្រង់ណាគេប្រជុំជាមួយប្រជាពលរដ្ឋមកបើកវេទិកាសាធារណៈឲ្យប្រជាពលរដ្ឋសួរដេញដោលហើយគេបង្ហាញគម្រោងហ្នឹងហោគេធ្វើពីណាទៅណាកញ្ញានេះអត់ធ្វើអីផងហ្នឹងហើយទី2គម្រោងនេះធំណាលុយច្រើនណាជុំវិញប្រទេសមានលុយតិចឯណាដូច្នេះត្រូវឆ្លងកាត់សភាឲ្យសភាអនុម័តទៅមើលឲ្យសភាជួយជំរុញទៅមើលឲ្យសភាជួយបើកវេទិកាដើម្បីឲ្យមានការចូលរួមពីអង្គការក្រៅរដ្ឋាភិបាលផ្សេងៗទៀតណាកញ្ញាបាទនេះអត់មានអីទាំងអស់បងប្អូនស្រាប់គេថាចូលធ្វើមូលនិធិដាក់លុយធ្វើមូលនិធិទីបំផុតបងប្អូនចាំមើលដល់មូលនិធិហ្នឹងគឺហ៊ុនសែនហ៊ុនម៉ាណែតយកលុយទៅចាយឥតប្រយោជន៍បាទសូមបញ្ជាក់ប៉ុណ្្នឹងសិនបាទបាទប៉ុន្តែលោកកឹមសុខតើការដែលការរិះគន់របស់លោកពាក់ព័ន្ធទៅនឹងបញ្ហាមូលនិធិនេះអាចនឹងរងនឹងការរិះគន់ផ្សេងផ្សេងពីមជ្ឈដ្ឋាននានាថាលោកមិនចូលរួមក្នុងការជួយជាតិមិនស្រឡាញ់ទឹកដីមិនស្រឡាញ់ព្រំដែនដែរទេបាទលោកកឹមសុខលោកតាំងសាដាបងប្អូនរួមជាតិខ្មែរទាំងអស់បើនិយាយអំពីការកសាងប្រទេសជាតិនិងការការពារអធិបតេយ្យជាតិបូរណភាពទឹកដីរឿងពីរហ្នឹងគឺការកសាងជាតិហើយនិងការការពារជាតិបូរណភាពទឹកដីមានចែងយ៉ាងច្បាស់នៅក្នុងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីចែងយ៉ាងច្បាស់តែម្ដងនៅក្នុងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីគឺការស្ដារកម្ពុជាឡើងវិញកសាងកម្ពុជាការពារបូរណភាពទឹកដីកម្ពុជាហើយប្រសិនបើមេដឹកនាំណាក៏ដោយបងប្អូនចងចាំណាគេថាគេចាំមើលអ្នកណាចូលមូលនិធិហ្នឹងខ្ញុំចាំមើលទៅវិញទេតើគេអនុវត្តកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីឬអត់បើអនុវត្តកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីបងប្អូនហើយមិនចាំបាច់ទៅធ្វើប្រកបប្រកាសបង្កើតមូលនិធិអញ្ចឹងធ្វើអីទេមិនចាំបាច់ទេពីព្រោះនៅក្នុងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីគឺជាការការពារខ្មែរដ៏មានប្រសិទ្ធភាពបំផុតទី1ផ្ដល់អំណាចឲ្យប្រជាពលរដ្ឋតាមរយៈការបោះឆ្នោតដោយសេរីត្រឹមត្រូវនិងយុត្តិធម៌ទី1ពេលនោះយើងអាចកសាងសេដ្ឋកិច្ចពាណិជ្ជកម្មការងាររបស់យើងមិនខ្វះទេនៅប្រទេសកម្ពុជានោះអឺរ៉ុបក៏ជួយសហរដ្ឋអាមេរិកក៏ជួយពលរដ្ឋខ្មែរមានជីវភាពល្អមានមោទនភាពចំពោះជាតិខ្លួនណាស់ទៅហ៊ានឈ្លានពានបាននេះអានេះចំណុចទី1មិនមែនមករៃលុយពីប្រជាពលរដ្ឋបើក្រៃក្រោវេទនាទៅហើយនោះទេមិនមែនធ្វើគេធ្វើអញ្ចឹងទេធ្វើអញ្ចឹងការពីជាតិអត់បានទេទី2ខ្ញុំចាំមើលដែរបើមិនអនុវត្តកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីអត់អាចការពីទឹកដីខ្មែរបានទេពីព្រោះអីពីព្រោះនៅក្នុងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីនិយាយច្បាស់ថាប្រសិនបើយើងមានបញ្ហាជាមួយនឹងប្រទេសជិតខាងមានបញ្ហាតាក់ទងនឹងការឈ្លានពានរបស់ប្រទេសណាក៏ដោយស្នើទៅអង្គការមានសមត្ថកិច្ចរបស់អង្គការសហប្រជាជាតិអង្គការជំនាញរបស់អង្គការសហប្រជាជាតិឲ្យគេមកជួយដោះស្រាយបញ្ហាសន្តិសុខរបស់យើងជួយដោះស្រាយបញ្ហាទឹកដីរបស់យើងហើយតាមរយៈអង្គការសហប្រជាជាតិយើងដឹងស្រាប់ហើយគឺមានបារាំងមានអីហ្នឹងអាចជួយដោះស្រាយបញ្ហាព្រំដែនរបស់យើងបានណាឃើញទេពីព្រោះអីខ្ញុំនិយាយដដែលៗទេពីព្រោះកាលណាដោះស្រាយបញ្ហាទឹកដីព្រំដែនរវាងប្រទេសពីរ
កាលណាប្រទេសទាំងពីរហ្នឹងអត់មានកម្លាំងបដំប្រសងគ្នាអត់មានកម្លាំងបហហើយគ្នាគេត្រូវការភៀកគីទី3ដាច់ខាតហ្មងពីព្រោះកាលណាកម្លាំងមិនប្រហាក់ប្រហែលគ្នាឧទាហរណ៍កម្ពុជានិងវៀតណាមអញ្ចឹងវៀតណាមសង្កត់យកតែម្ដងហើយមិនដឹកនាំនៅកម្ពុជាសត្វថ្ងៃត្រកូលហ៊ុននឹងទៀតចាំតែបំរើវៀតណាមនឹងដូច្នេះវៀតណាមលេបយកលេបយកតាមបច្ចេកទេសហ្មងបាទលេបយកតាមរបៀបឈ្លានពានហ្មងបាទម្ល៉េះហើយគេត្រូវការភៀកគីទី3អញ្ចឹងបងប្អូនសម្រាប់ស្ថានភាពកសាងកម្ពុជាហើយនឹងការការពារបូរណភាពទឹកដីនេះណាបងប្អូនមេដឹកនាំណាក៏ដោយបងប្អូនចងចាំមេដឹកនាំណាដែលមិនវិលទៅកាន់ប្រជាធិបតេយ្យមិនគោរពកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសមិនអាចដោះស្រាយបញ្ហាកម្ពុជាបានទេឥឡូវខ្ញុំមួយនេះហៅថាសង់ផ្លូវហើយស្រាប់តែសង់ផ្លូវហើយសេដ្ឋកិច្ចជាតិនៅតំបន់សង់ផ្លូវហ្នឹងដុនដាបមែនទែនដូចសពថ្ងៃអញ្ចឹងប្រជាពលរដ្ឋរត់ទៅកោច្រកឆ្នាំមិនបានផងអ្នកនៅទីប្រជុំជនអ្នកនៅទីក្រុងរកការងារមិនបានធ្វើផងនោះហើយចុះដល់ប្រជាពលរដ្ឋដែលទៅរស់នៅតាមតំបន់ជនបទផ្លូវធ្វើថ្មីស្អីក៏អត់មានហ៎តើគាត់រស់នៅម៉េចมันអាចរស់នៅតដែលហ្នឹងมันអាចរស់នៅទីនោះដល់ដែលហ្នឹងហើយដូច្នេះយ៉ាងម៉េចតើអាចការពារទឹកដីបានទេអត់ទេអញ្ចឹងបងប្អូនពិចារណាឲ្យច្បាស់ណាការការពារកម្ពុជាត្រូវតែកសាងកម្ពុជាតាមខ្លឹមសារនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសឲ្យកម្ពុជានឹងមានសេដ្ឋកិច្ចខ្លាំងមិនមែនដោយលោកហ៊ុនសែនធ្វើសពថ្ងៃនឹងទេមាននរណាដែលខ្ញុំហួសចិត្តលោកតាំងសារដាបណ្ឌិតសេដ្ឋកិច្ចផងរៀនតាំងពីបណ្ឌិតយោធានៅសហរដ្ឋអាមេរិកផងស្រាប់តែមកដោះស្រាយបញ្ហាជាតិទៅជាយកប៉ុនប្រជាពលរដ្ឋហើយយកប៉ុនដើម្បីបានប្រាក់ខែពីប្រជាពលរដ្ឋហើយបុករលួយធ្វើបាបជាតិហើយដល់ទៅពេលត្រូវសង់ផ្លូវសង់សាលារៀនសង់ទីពេទ្យគាត់ណាប៉ាពាក្យថាចាំមើលណាគេស្នេហាជាតិណាហើយទៅរៃលុយពីប្រជាពលរដ្ឋវិញទៅដែរវាមិនដឹងអាណាធ្វើអញ្ចឹងទេនៅលើលោកនេះវាអត់មានគឺប្រជាពលរដ្ឋគេបង់ពន្ធឲ្យមេដឹកនាំហ៎ឲ្យមេដឹកនាំហ្នឹងហ៎ទៅដោះស្រាយបញ្ហាគេបងពន់ឲ្យប្រាក់ខែអ្នកឯងឲ្យអ្នកឯងនឹងបដិកនាំសេដ្ឋកិច្ចឲ្យល្អមកការពារជាតិឲ្យល្អដើម្បីយកលុយនោះមកកសាងផ្លូវកសាងសាលារៀនកសាងមន្ទីរពេទ្យដោះស្រាយបញ្ហាសង្គមគិច្ចដោះស្រាយបញ្ហាសុខភាពដោះស្រាយបញ្ហាអប់រំឲ្យប្រជាពលរដ្ឋមិនដូចលោកហ៊ុនម៉ាណែតស្រាប់តែយកប្រាក់ខែពីប្រជាពលរដ្ឋឲ្យដល់ទៅពេលត្រូវកសាងផ្លូវស្ពានសាលារៀនមន្ទីរពេទ្យទៅរៃលុយពីប្រជាពលរដ្ឋវិញបញ្ចុងត្រូវការរដ្ឋាភិបាលនឹងធ្វើអីអញ្ចឹងហើយបានជាគេចេះទៅនិយាយថាទុកធ្វើអីបញ្ចុងហ៎បាទហើយចេះតែខឹងគេបាទដល់ម៉ោងពុករលួយបញ្ហាអំពើពុករលួយមិនចាត់ការការប្រមូលពុនយកតាមអំពើចិត្តដោយថាយើងដឹងហើយថាការប្រមូលពុនហ្នឹងគឺប្រមូលពុនហ្នឹងលោកកុងវិបុលហ្នឹងគឺថាអាល់ជេសេរ៉ាបានចុះផ្សាយហើយអ្នកណាក៏ដឹងដែរបាទលោកគុណញឹមអីហ្នឹងគឺថាសមេពុនហ្នឹងគឺថាបតតំណែងដូចថាពន្យាកំណើតឲ្យបានធ្វើការយូរទៀតលោកហ៊ុនសែនកាងពីក្រោយទៅទៀតចំណែកនៅពេលដែលរំលោភយកដីប្រជាពលរដ្ឋវាយប្រជាពលរដ្ឋធ្វើបាបប្រជាពលរដ្ឋដេញចេញពីលំនៅឋានសពគ្រប់បែបយ៉ាងឥឡូវមើលតែតំបន់អង្គរហ្នឹងគ្មានដំណោះស្រាយទេឥឡូវហ្នឹងពាក់ព័ន្ធនឹងបញ្ហាព្រៃជីកហ្វូណនហ្នឹងអ្នកដែលនៅតាមព្រៃជីកហ្នឹងដែលរងនឹងផលប៉ះពាល់លំនៅឋានហ្នឹងអាចនឹងប្រឈមមុខទៀតអញ្ចឹងដូច្នេះបញ្ហាបាទបញ្ហាគឺថាកើតមានគេថាដោះស្រាយមិនចេញទេហើយនៅពេលដែលដល់ពេលដែលត្រូវប្រើពលរដ្ឋទៅសុំលុយប្រជាពលរដ្ឋថែមទៀតដើម្បីយកមកលោកតាំងសាដាប្រយ័ត្នគេលេងល្បិច1គេលេងល្បិច1គេបង្កើតមូលនិធិ
រៃលុយពីប្រជាពលរដ្ឋស្អាប់តែប្រជាពលរដ្ឋលោកក្រមានអ្នកណាទៅចូលលុយបានរាប់រយលាននោះពីព្រោះអាហេដ្ឋារចនាសម្ព័ន្ធជុំវិញប្រទេសហ្នឹងមិនមែនតិចទេណាមិនមែនតិចទេទោះតែរដ្ឋាភិបាលមានសមត្ថភាពបង្កើតលុយមិនមែនទៅរៃលុយពីប្រជាពលរដ្ឋក្រីក្របានទេអត់បានទេដូច្នេះស្អាប់តែគេបង្កើតលេសមួយថាអើឥឡូវគេរៃលុយពីប្រជាពលរដ្ឋណារីទៅបាន10 20លានគេថាលុយនឹងតិចពេកចាប់តែគេបន្តុះប្រជាពលរដ្ឋវិញគេថាគេបង្កើតកម្មវិធីហើយគេបង្កើតមូលនិធិហើយមកពីប្រជាពលរដ្ឋនឹងមិនចូលលុយបាទគេធ្វើអត់បានតែទៅទាំងចឹងវិញណាប្រយ័ត្នណាពីព្រោះហ៊ុនសែនហ៊ុនម៉ាណែតនឹងអារឿងបន្តុះប្រជាពលរដ្ឋនឹងធ្វើបាបប្រជាពលរដ្ឋនឹងគេភ័យផ្លូវនឹងវាអាចអត់ជាខ្មៅអៀនទេដែរបាទនេះមួយទៀតថាចំណុចមួយទៀតតកតងនឹងពេលជូនណាបានដែរបាទបាទលោកតាំងសាដាតេតងនឹងប្រេកជីកហ្វូណនយើងពិចារណាមើលស្ថានភាពសេដ្ឋកិច្ចជាតិកំពុងធ្លាក់ចុះមែនទែនហើយអារឿងធ្លាក់ចុះហ្នឹងខ្ញុំមិនចាំបាច់ទៅនិយាយតាមយុវជនដែលគាត់ស្រាវជ្រាវនិយាយតាមណានិយាយតាមរដ្ឋាភិបាលហ៊ុនម៉ាណែតនឹងដល់ហ្មងធ្លាក់ចុះនៅត្រង់ណាចំណុច2ធ្លាក់ចុះទី1ប្រមូលពន្ធអត់គ្រប់ទេទាំងពន្ធដាទាំងពន្ធកយពាក្យថាប្រមូលពន្ធកយមិនគ្រប់ផែនការហ្នឹងមានន័យថាម៉េចគឺធ្លាក់ចុះណាប្រមូលពន្ធធ្លាក់ចុះនឹងមានន័យថាម៉េចកាលណាធ្លាក់ចុះពន្ធកយមានន័យថាវិនិយោគពីក្រៅប្រទេសអត់មានទេណាក៏ធ្លាក់ចុះដែរសំទោសមិនមែនអត់មានទេធ្លាក់ចុះដែរធ្លាក់ចុះពន្ធដាធ្លាក់ចុះពន្ធដាមានន័យថាម៉េចមានន័យថាចំណូលរបស់ប្រជាពលរដ្ឋនៅក្នុងស្រុកអ្នកលក់ដូរកំប៉ិចកំប៉ុកដែលគេទៅទាបស៊ីទីអីនោះណាក៏ធ្លាក់ចំណូលដែរមានន័យថាចំណូលពីក្រៅប្រទេសក៏ធ្លាក់ចំណូលខាងក្នុងក៏ធ្លាក់ចំណូលប្រជាពលរដ្ឋក៏ធ្លាក់ធ្លាក់ទាំងអស់ស្ថានភាពជាតិធ្លាក់ចំណូលហើយដល់ពេលគេអួតក៏អួតថាចែកបានក្រីក្របាន7លានអ្នកបានក្រីក្រសុខភាព7លានអ្នកខ្ញុំពិនិត្យមើលនៅពេលគេចែកបានក្រីក្រដល់7លានអ្នកហើយអាការចែកហ្នឹងមានបាតុភិបថាបាក់ពួកទៅទៀតហើយចុះប្រជាពលរដ្ឋក្រីក្រដែលអត់បាក់ពួកមិនដឹងប្រមាណលានអ្នកទៀតអញ្ចឹងមានន័យថាប្រជាពលរដ្ឋខ្មែរដែលក្រតាមរយៈទិន្នន័យរបស់រដ្ឋាភិបាលហ៊ុនម៉ាណែតមិនទៅជាង10លានអ្នកទេតែក្រមែនទេណាហើយប្រជាពលរដ្ឋក្រប្រមាណ10លានអ្នកយ៉ាងតិចហើយទៅនាំគ្នារៃលុយប្រជាពលរដ្ឋមានលុយណានេះទី1ទី2គេអាចលេងល្បិចមួយទៀតណាលេងល្បិចថាឥឡូវហ្នឹងបញ្ហាយើងហ្នឹងគឺប្រជាពលរដ្ឋកំពុងតែបារម្ភអំពីបញ្ហាព្រំដែនដូច្នេះគេប្រមូលយកលទ្ធភាពលុយទាំងអស់ហ្នឹងទៅធ្វើហេដ្ឋារចនាសម្ព័ន្ធផ្លូវនៅតាមព្រំដែនវិញប៉ុន្តែធ្វើអត់បានទេគេគ្រាន់តែបង្កើតលេសអញ្ចឹងណាហើយគេដកគម្រោងពីអាហ្វូណននឹងដាច់ចូលនោះមកវិញបាទគេថាគេរលេះដកគម្រោងហ្វូណនដាច់ចូលមានន័យថាឈប់សាងសង់គម្រោងហ្វូណនដាច់ចូលហ៎មើលទៅទៅមិនរួចហ៎អាចរលេះនឹងមួយទៀតហ៎បានន័យថាដោយសារតែប្រជាពលរដ្ឋមានភាពបាតុភិបរឿងព្រំដែនដូច្នេះគេ stop គេបញ្ឈប់ប្រជាហ្វូណនដាច់ចូលសិនហើយរកមូលនិធិយកទៅសាងសង់នៅហេដ្ឋារចនាសម្ព័ន្ធតាមព្រំដែនណែប៉ុន្តែតាមពិតទីបំផុតទៅអាលុយណាក៏អត់ដែរអាលុយជីកប្រេងហ្វូណនដៃជោក៏អត់អាលុយជីកប្រេងជីកហេតសំទុះសាងសង់ហេដ្ឋារចនាសម្ព័ន្ធទៅតាមព្រំដែនក៏អត់ប៉ុន្តែបង្កើតលេសហ្នឹងបង្កើតកម្មវិធីហ្នឹងដើម្បីបង្កើតលេសថាដោយសារប្រជាពលរដ្ឋអត់ចូលរួមដូច្នេះយើងខ្វះលុយខ្វះកាក់ដូច្នេះប្រផិតប្រផាយឲ្យឈប់ទាំងអស់បណ្ដោយទៅទីបំផុតណាប្រយ័ត្នលេសណាខ្ញុំមើលទៅរលេសទេបាទអរគុណច្រើនលោកកឹមសុខបងអាចាហ្វីបាទ
បងឆៃហៅអាចាហ្វីបាទសម្រាប់បញ្ហារឿងគៀសនេះយុវជននៅកូរ៉េយល់យ៉ាងម៉េចដែរបងក្រៅពីបងបាទអ្នកដតៃទៀតចំពោះអ្នកដតៃខ្ញុំមិនដឹងថាគាត់មានកំណត់បែបណាទេក៏ប៉ុន្តែចំពោះខ្ញុំមួយខ្ញុំវាគិតថារីរដ្ឋថាវិបាលរងថ្ងៃនេះដូចជាបង្ហាញនៅចំណុចដែលទុនខ្សោយរបស់គាត់តែម្ដងបង្ហាញឲ្យគេដឹងតែម្ដងថាគាត់អសមត្ថភាពក្នុងការដឹកនាំអមែនទែនអសមត្ថភាពមែនទែនហើយមួយទៀតគាត់អសមត្ថភាពខាងគ្រប់គ្រងថវិកាជាតិដែលជាថវិកាដែលតម្រូវដែលត្រូវកសាងប្រទេសជាតិហ្នឹងហើយគាត់បង្ហាញដោយខ្លួនឯងឲ្យគេឃើញដោយខ្លួនឯងតែម្ដងបាទអញ្ចឹងបានន័យថាបងប្អូនដែលគាត់កំពុងតែតាំងចិត្តឲ្យរដ្ឋាភិបាលដកគម្រោងចេញពីគម្រោង CLV ហ្នឹងបើសិនជារដ្ឋាភិបាលគាត់នៅតែមិនអើពើជាមួយនឹងការធ្វើបាតកម្មនៅក្នុងប្រទេសកូរ៉េនេះទេពួកខ្ញុំគឺជាយុវជនគឺនៅតែបន្តធ្វើឲ្យធ្វើទៀតធ្វើឲ្យធ្វើទៀតពលរហូតតែម្ដងបងបាទបងអាចាហ្វីប្អូនជាអ្នកលេចមុខលេចមាត់ច្រើនហើយបកកែណាគឺខាងតែងចម្រៀងរ៉េបចេះរ៉េបចេះអីទៀតប្អូនរៀនរ៉េបហ្នឹងពីណាមកតែនេះគឺជាការស្រឡាញ់បងស្រឡាញ់ហើយដល់ពេលអញ្ចឹងទៅចង់ឃើញយើងតាមដាននៅសង្គមនេះមួយសង្គមខ្មែរយើងយ៉ាងម៉េចអញ្ចឹងយើងយកអារម្មណ៍បងហ្នឹងយើងផ្ដោតជាមួយនឹងបទចម្រៀងអញ្ចឹងទៅហើយយើងទាំងដឹងថានៅក្នុងបច្ចុប្បន្ននេះគឺសម័យចម្រៀងគឺវីលោកខ្លាំងអញ្ចឹងយើងអាចបញ្ជ្រាបបញ្ហាសង្គមយើងនៅតាមបទចម្រៀងបានអញ្ចឹងខ្ញុំក៏សម្រាប់ចិត្តធ្វើបែបហ្នឹងឯងបាទហើយតាំងពីបងតែងបទចម្រៀងមកហ្នឹងបានប្រមាណបទហើយបងអាចាហ្វីអូវាមិនមែនជាបទអីឲ្យនេះទេឲ្យជាដុំកំភួនទេក៏ប៉ុន្តែអ្វីដែលខ្ញុំធ្វើបទចុងក្រោយនេះគឺបទសំដីមាសលោកពូកែមលីនេះគឺខ្ញុំបានធ្វើលក្ខណៈ full បាទគឺបទនេះគឺមានអត្ថន័យជ្រៅបាទហ្នឹងហើយប្រហែលជាបងប្អូនបានដាប់ហើយបាទបទនេះគឺខ្ញុំបានផុសនៅក្នុងតាមបណ្ដាញសង្គមបាទហើយបទផ្សេងទៀតបងមានកម្រងទៅសេដែរទេដូចថាពាក់ព័ន្ធនឹងព្រឹត្តិការណ៍ថ្មីថ្មីជាពិសេសដូចជាកម្រង CLV ក្តីការរៀងគៀសលុយអីអញ្ចឹងក្តីហ្នឹងថាតើមានកម្រងអីផ្សេងទៀតដែរទេច្រើនបាទគឺច្រើនមែនទែនអញ្ចឹងហើយខ្ញុំមានកម្រងនឹងចេញបទចម្រៀងច្រើនចំពោះបញ្ហាសង្គមរឿងរដ្ឋាភិបាលរឿងអ្នកអគុណសន្តិភាពខ្លែងខ្លាយនេះគឺមានច្រើនមែនទែនបាទបាទបាទបងអូនអាចាហ្វីបងអូនរស់នៅប្រទេសកូរ៉េប្រហែលឆ្នាំហើយបាទខ្ញុំរស់នៅប្រទេសកូរ៉េនេះគឺ10ឆ្នាំហើយបង10ឆ្នាំហើយហើយការងាររបស់បងអូននៅទីនោះបងអូនធ្វើការបងអូនអីចឹងទៅដូចថាតើបើកលេចមើលប្រទេសខ្មែរវិញការដឹកនាំរបស់ប្រទេសខ្មែរយើងដឹងថាកូរ៉េហ្នឹងបើផ្ទៃដីនោះដូចទូចជើងស្រុកខ្មែរទេមិនចឹងហ៎បើទូចបាទគាត់ថាភ្នំហ្នឹងមានភ្នំច្រើនដូចជាភ្នំ74%ភ្នំបាទ7%ជាងហើយប្រទេសកូរ៉េគឺថាកាន់តែរីកចម្រើនសូម្បីតែប្រព័ន្ធអេឡិចត្រូនិកប្រព័ន្ធបច្ចេកវិទ្យារបស់គេនោះគឺថាហក់ឡើងខ្លាំងសូម្បីនៅអាមេរិកនេះគឺមនុស្សភាគច្រើនដល់ជិះឡានកូរ៉េច្រើនបាទជិះឡានកូរ៉េប្រើទូរទស្សន៍ទូរស័ព្ទកូរ៉េបាទគ្រឿងប្រព័ន្ធអេឡិចត្រូនិកនឹងរបស់កូរ៉េហ្នឹងភាគច្រើនមែនទែនបាទហាក់ដូចជាវាយលុកទីផ្សាររបស់ជប៉ុនខ្លាំងណាស់នៅអាមេរិកនេះបាទដូចទូរទស្សន៍ដូច Sony របស់ជប៉ុន Panasonic របស់ជប៉ុនអីហ្នឹងលក់ចាញ់ Samsung ហើយនិង LG របស់កូរ៉េទៅណាបាទបាទបាទបងបងអាចារ្យហ្វីបងកលេចមើលទៅស្រុកខ្មែរវិញបងមានទស្សនៈបែបណាបាទដើម្បីដូចថាចូលរួមចំណែកក្នុងការអភិវឌ្ឍជាតិហ្នឹងតើរដ្ឋាភិបាលគួរធ្វើបែបណា
ក្នុងនាមបងប្អូនជាយុវជនចង់បានទស្សនៈរបស់បងប្អូនបាទក្នុងនាមខ្ញុំជាយុវជនខ្ញុំតែងតែមានមតិខ្លះខ្លះដើម្បីរិះគន់ដើម្បីឲ្យរដ្ឋាភិបាលយើងគាត់ធ្វើការកែរំអដើម្បីស្ថាបនាទៅហើយកាលពីខ្ញុំមកកូរ៉េដំបូងដំបូងនោះខ្ញុំមិនមានអ្វីដែលចង់និយាយពីបញ្ហាសង្គមអីទេពីព្រោះសង្គមមួយដែលខ្ញុំរស់នៅនឹងនឹងមកដល់សង្គមនេះគឺខ្ញុំផ្លាស់ប្ដូរចិត្តដល់ខ្លួនឯងតែម្ដងគ្មានអ្នកណាគេមកដឹកនាំឬក៏អូសទាញខ្ញុំឲ្យមកជឿខាងនេះទេពីព្រោះពេលដែលខ្ញុំមកដល់ក្នុងប្រទេសមួយដែលគេមានការអភិវឌ្ឍនៅក្នុងប្រទេសមួយដែលមានប្រជាធិបតេយ្យពិតប្រាកដនៅក្នុងប្រទេសដែលមានសិទ្ធិសេរីភាពខ្ញុំក៏លើកទៅមើលក្នុងប្រទេសខ្លួនឯងគឺមានតែការបិទសិទ្ធិនិងការគៀបសង្កត់ការរំលោភបំពានដីធ្លីបាទអភិវឌ្ឍកន្លែងណាគឺប្រជាជនទឹកភ្នែកកន្លែងហ្នឹងហើយធ្វើឲ្យខ្ញុំផ្លាស់ប្ដូរចិត្តវាធ្វើឲ្យមានកំហឹងនៅក្នុងចិត្តហ្នឹងវាកាន់តែឈឺទៅឈឺទៅរហូតដល់ខ្ញុំទ្រាំរយៈពេល7ឆ្នាំដែលខ្ញុំមិនដែលបាននិយាយអត់និយាយទេបាទទើបតែពេលដែលខ្ញុំទ្រាំមិនបានបាទខ្ញុំបានចាប់ដើមនិយាយពីការឡើងកាន់អំណាចពីមុនគឺជាឪបាទដល់ពេលកាន់កូនបានឡើងមកកាន់អំណាចមកភ្លាមបាទចាប់ដើមប្រមូលពន្ធពីប្រជាពលរដ្ឋពេលហ្នឹងហើយដល់ខ្ញុំធ្វើឲ្យខ្ញុំវាក្តៅកាន់តែខ្លាំងទៅខ្លាំងទៅប្រជាពលរដ្ឋនៅក្នុងប្រទេស 80% ចឹងសឹងនឹង 90% ដែលមានជីវភាពមិនធូរធារបាទក៏ប៉ុន្តែគាត់បែរជាទីប្រមូលពន្ធបាទគៀបសង្កត់ប្រជាពលរដ្ឋថែមធ្វើឲ្យខ្ញុំឈឺចាប់រហូតបាទមកដល់ពេលនេះគឺខ្ញុំនៅតែបន្តនិយាយបាទទាំងការនិយាយបងប្អូនបាទការនិយាយបងប្អូនការបញ្ចេញមតិរបស់បងប្អូនតាមបទចម្រៀងក្តី rap ក្តីតាមរបៀបកាយវិការតាមការឌឺដងអីក្តីការរិះគន់ក្តីនោះតើរងនឹងការគម្រាមកំហែងអីណាមួយដែរទេបាទពេលថ្មីថ្មីនេះបាទចំពោះបញ្ហានេះគឺនិយាយថាខ្ញុំឡើងលែងខ្លាចតែម្ដងបាទការគម្រាមកំហែងគម្រាមមែនទែនតែម្ដងបាទគេប្រើរូបភាពអីខ្លះបងអូនបងអាចគេប្រើរូបភាពដូចជាម៉ែឪបងប្អូនដូចជាគម្រាមដកប៉ាសពតម៉ែឪយើងហើយគម្រាមឲ្យទូតមកចាប់បញ្ជូនយើងទៅខ្មែរអញ្ចឹងទៅបាទតាមគ្រប់បែបរូបភាពតែម្ដងជាពិសេសគឺមន្ត្រីរាជការឆាតមកគម្រាមកំហែងយើងគ្រប់បែបគ្រប់យ៉ាងថាយើងមានសាច់ឈាមសាច់ញាតិបងប្អូននៅខ្មែរទាំងអស់ឲ្យយើងនឹងសម្ញាក់ឲ្យយើងបញ្ឈប់នៅក្នុងការរីគុណឬក៏និយាយអ្វីបន្តទៅទៀតអញ្ចឹងវាមានច្រើនបងរហូតដល់ខ្ញុំលែងយកចិត្តទុកដាក់ជាមួយនឹងការគម្រាមនឹងរហូតលែងខ្លាចតែម្ដងបាទឃើញមន្ត្រីរដ្ឋាភិបាលនិងសកម្មជនរបស់រដ្ឋាភិបាលព្រមទាំងក្រុមមួយចំនួនដែលអះអាងខ្លួនថាជាអ្នកសារព័ត៌មាននោះគឺថាបានចោទប្រកាន់បានហៅបងប្អូនពេញមាត់ថាសិតតែជាក្រុមឧទាមជ្រុលនិយមអីចឹងទៅតើចំណុចនេះបងប្អូនដូចថាប៉ះពាល់អារម្មណ៍ហើយទឹកចិត្តហើយបងប្អូនមានការភិតភ័យខ្លាចបែបណាដែរទេបងប្អូនអាចាហ្វីបាទចំពោះខ្ញុំគាត់ថាមិនយល់ថាប្រជាពលរដ្ឋសាមញ្ញម្នាក់នៅក្រៅប្រទេសធ្វើការធម្មតាបែរជានិយាយបញ្ហាសង្គមធម្មតាបែរជាពួកគាត់ចាប់ផ្ដើមលៀបពណ៌បាទមកចោទប្រជាពលរដ្ឋដែលខំប្រឹងតវ៉ាដើម្បីប្រទេសជាតិខ្លួនឯងបែរជាចោទមកជាក្រុមឧទាមខ្ញុំមានអារម្មណ៍មួយថាខ្ញុំហួសចិត្តបាទធ្វើឲ្យខ្ញុំអស់សំណោចខ្ញុំមានអារម្មណ៍ថាខ្ញុំចង់ថាសោចពីព្រោះអីប្រទេសមួយនេះយូរទៅកាន់តែយូរទៅសំបីតែមនុស្សធម្មតាប្រជាពលរដ្ឋធម្មតានិយាយបញ្ហាសង្គមធម្មតាធ្វើឲ្យពួកគាត់ខ្លាចញញើតបាទគ្រប់បែបយ៉ាងខ្ញុំមិនយល់លៀបពណ៌
ពី1ទៅ1ពីក្រុម1ទៅក្រុម1ដើម្បីវាយបំបាក់ស្មារតីយើងកុំឲ្យយើងនឹងនិយាយបញ្ហាសង្គមបន្តទៀតប៉ុន្តែវានៅតែធ្វើឲ្យខ្ញុំមិនបានធ្វើអីខ្ញុំអត់បានរាល់ថ្ងៃបើសិនជាខ្ញុំមានរឿងអាស្រូវមួយដែលផ្ទុះឡើងវិញគឺប្រហែលជាមិនអាចឈរជើងបានទេគឺគេក្រុមគេយើងដឹងស្រាប់ហើយបងសារដាគាត់ជន់យើងដូចជន់ជន់មុតយើងឲ្យចូលក្នុងភកហ្មងគឺលែងហើបរួចតែម្ដងបាទបាទបាទអរគុណច្រើនបងប្អូនអាចាហ្វីចង់សួរបងប្អូនមកសំណួរទៀតថាគេខាងស្ថានទូតហ្នឹងគេមកគម្រាមថាយ៉ាងម៉េចហើយគេមកអូសទាញបងប្អូនរបៀបម៉េចបាទហើយតើបងប្អូនអាចជួយចែករំលែកទៅអ្នកទេសនាបានទេអំពីតិចនិចរបស់ពួកគេបាទរឿងនេះគឺការស្ថានទូតគាត់មិនមានការគម្រាមកំហែងអ្វីយើងទេហ្នឹងហើយគ្រាន់តែថាការអូសទាញហ្នឹងគឺមានក៏ប៉ុន្តែខ្ញុំមិនចង់និយាយអ្វីឲ្យវាច្រើនទេព្រោះថាគេចង់តាក់តងយើងគឺចង់សួរសុខទុក្ខគ្នាទេគាត់តែនិយាយថាលក្ខណៈបែបហ្នឹងឯងបាទមិនមានអ្វីថាចេះចោះទេហ្នឹងហើយនេះអ្វីដែលខ្ញុំនៅរាល់ថ្ងៃហ្នឹងអញ្ចឹងគឺមិនបានថាអូសទាញឈប់ឲ្យរីគុណមិនអញ្ចឹងឲ្យឈប់ឲ្យរីគុណឈប់អីទៅហ្នឹងហើយឋានៈដឹកនាំប្រទេសកម្ពុជាឈប់រិះគន់ទៅលើនយោបាយនៃប្រទេសកម្ពុជាមិនអញ្ចឹងហើយសម្រាប់បាទសម្រាប់មន្ត្រីជាន់ខ្ពស់របស់រដ្ឋាភិបាលធ្លាប់មានមន្ត្រីជាន់ខ្ពស់ណាខ្លះដែល message មកបងប្អូនដែលគម្រាមកំហែងបងប្អូននៅបូណាចាហ្វីបើសិនជាឲ្យចេញមុខដូចជាមិនសូវជាមានទេលក្ខណៈថាមិនងាយបញ្ចេញមុខទេដឹងស្រាប់ហើយបងសារដាខ្ញុំអ្នកណាដែលឆាតគម្រាមខ្ញុំមានផ្កាយមានអីចឹងខ្ញុំចូលចិត្តវាយខ្ញុំចូលចិត្តវាយបែបហ្នឹងគឺខ្ញុំដាក់រូបនៅលើហ្នឹងតែម្ដងចឹងអ្នកដែលនេះមកគឺភាគច្រើនគឺជាសិតតែ account fake តែម្ដងបាទហ្នឹងហើយបាទបងប្អូនបងប្អូនចាហ្វីកន្លងមកមានវីដេអូមួយ live ដោយអុកញ៉ាលេងនវត្រាជាអតីតពលករខ្មែរក្នុងប្រទេសកូរ៉េដែរក្នុងការប្រើភាសាគាត់ដូចសក្ឫតចង់ស៊ីសាច់បងប្អូនហៃវណ្ណានៅឯប្រទេសជប៉ុនឯនោះហើយក៏បានពមៀនគម្រាមដល់ក្រុមបាតកោមួយចំនួននៅក្នុងប្រទេសកូរ៉េខាងត្បូងដែរបងប្អូនក៏ជាអ្នកចូលរួមធ្វើបាតកម្មនៅក្នុងប្រទេសកូរ៉េខាងត្បូងកាលពីអំឡុងថ្ងៃទី16ខែសីហាកន្លងទៅនេះការគម្រាមរបស់អុកញ៉ាលេងនវត្រាប៉ះទង្គិចហើយផ្លូវចិត្តបងប្អូនឬក៏ធ្វើឲ្យបងប្អូននឹងដូចថាភិតភ័យពីការហ៊ាននិយាយតទៅមុខដែរទេបងប្អូនចាភីចំពោះខ្ញុំជាមួយនឹងលោកអុកញ៉ាលេងលវត្តត្រៃហ្នឹងគឺវាគ្មានអ្វីដែលថាឲ្យខ្ញុំនឹងទៅរន្ធត់ចិត្តជាមួយក្នុងការគម្រាមកំហែងសង្គ្រឹតថ្មិញដាក់អ្នកខាងក្រៅប្រទេសគឺអត់មានវាធ្វើឲ្យខ្ញុំប៉ះពាល់ដល់ផ្លូវចិត្តរបស់ខ្ញុំហើយខ្ញុំមានតែឃើញស្ថានភាពបែបហ្នឹងមានអារម្មណ៍ថាអាណិតគាត់ទៅវិញបាទដោយសាររាល់ថ្ងៃនេះគឺគាត់គ្មានការធ្វើផ្ទះធ្វើអីជូនប្រជាពលរដ្ឋណាទេបាទរងការជេរប្រមាថយ៉ាងណាក៏គាត់មិនខ្វល់ហើយគាត់ដឹងថាពីប្រមូលលុយបានមកគាត់ធ្វើបទចម្រៀងលើកជើងត្រពងខាងប៉ពួកគេអញ្ចឹងទៅបាទហើយរឿងដីធ្លីផ្ទះសំបែងគឺអត់មានគិតគូរឲ្យប្រជាពលរដ្ឋដែលរងគ្រោះប្រមាណដូចជា1000គ្រួសារជាងព័ត៌មានដែលខ្ញុំទទួលបាននៅខាងផ្លូវ 6A បាទគឺគ្មានដំណោះស្រាយអ្វីទេបាទក្រៅពីលើកជើងប៉ពួកនឹងបើសិនជាមិនធ្វើអញ្ចឹងគឺមិនអាចរស់មិនអាចឈរជើងបានទេបាទអង្គញាមួយហ្នឹងបាទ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 អរគុណច្រើនបងអូនអាចាហ្វីលោកគឹមសុខបាទបាទលោកគឹមសុខពាក់ព័ន្ធទៅនឹងការគម្រាមកំហែងឆ្លងដែននេះគឺថាលោកដឹងស្រាប់ហើយក៏មានការគម្រាមកំហែងទៅដល់នោះអ្នក
បាតកម្មនៅក្នុងប្រទេសអូស្ត្រាលីមិនថានៅកូរ៉េទេអ្នកនៅអូស្ត្រាលីនៅអីហ្នឹងនៅអាមេរិកនៅអីហ្នឹងសិតតែតាមគម្រាមបងប្អូនគេតាមចាប់ដោយលោកហៃវ៉ាណានៅជប៉ុនគេចាប់ប្អូនប្រុសគាត់ឥឡូវមិនទាន់ដឹងថាព័ត៌មានហ្នឹងវាទៅជាយ៉ាងម៉េចទៅទៀតបាទប្អូនសមាជិករបស់អង្គការសមាគមសិទ្ធិបញ្ញវន្តខ្មែរហ្នឹងប្រមាណ 4-5 អ្នកហ្នឹងគេថាចាប់អស់លីងបាទតើចំណុចនេះលោកយល់យ៉ាងណាហើយសម្រាប់លោកវិញភ័យខ្លាចដែរទេសម្រាប់រូបលោកផ្ទាល់លោកកំសុកអំពីការគម្រាមកំហែងទៅអ្នកដែលតែងតារិគុណអញ្ចឹងគេចាប់រិគុណអញ្ចឹងគេចាប់ឥឡូវចាប់ខ្លួនយើងបានគេចាប់បងប្អូនយើងអញ្ចឹងបាទខ្ញុំមិននិយាយអំពីខ្លួនខ្ញុំទេក៏ប៉ុន្តែខ្ញុំចង់ឲ្យប្រជាពលរដ្ឋខ្មែរពិនិត្យមើលស្ថានភាពប្រទេសជាតិយើងរដ្ឋាភិបាលតាំងពីលោកហ៊ុនសែនដល់លោកហ៊ុនម៉ាណែតអួតថារីចម្រើនណាស់ស្អីក៏រីចម្រើនដែរអត់មានស្អីមួយធ្លាក់ចុះទេខ្ញុំសួរទៅវិញថាបើរីចម្រើនដល់អញ្ចឹងដោយគាត់អួតហ៎ហេតុអ្វីចាំបាច់គម្រាមកំហែងឆ្លងទ្វីបតាំងពីក្នុងស្រុកដល់ក្រៅស្រុកវាអត់មានការរីចម្រើនឯណាត្រូវប្រើនយោបាយគម្រាមកំហែងប្រជាពលរដ្ឋទេអត់មានទេបើមានការរីចម្រើនដោយលោកហ៊ុនម៉ាណែតអួតមែនវាមានតែប្រាកដទៅចាប់ដៃប្រជាពលរដ្ឋប្រាកដទៅអោបប្រជាពលរដ្ឋអំបាញ់រៀបលខោនឲ្យប្រជាពលរដ្ឋមកចាប់អោបចាប់ថើបអីដែរពីព្រោះបើរីចម្រើនគឺប្រជាពលរដ្ឋចាំតែអបអសាទរហ្នឹងប្រជាពលរដ្ឋគាត់ស្រឡាញ់ណាសម្រាប់មេដឹកនាំណាដែលដឹកនាំប្រទេសដោយសេចក្តីស្មោះត្រង់នឹងរីចម្រើននោះប៉ុន្តែបើរីចម្រើនម្លឹងហេតុអីចាំបាច់គម្រាមប្រជាពលរដ្ឋម្ល៉េះហើយខ្ញុំពិនិត្យមើលស្ថានភាពក្នុងកម្ពុជាបច្ចុប្បន្នវាជានយោបាយមួយដែលដល់ផ្លូវទាល់ច្រកមែនទែនមិនដឹងថាដោះស្រាយតាមណាណាហើយឥឡូវនេះទោះបីជាលេងល្ខោនយ៉ាងម៉េចក៏លើកដាក់លេងសមហ៎លើកដាក់លេងសមហើយយៈក៏យៈលេងសមសម្ដែងធ្វើជាតួល្អក៏តួល្អលេងសមធ្វើតួគិតជាតិក៏គិតជាតិលេងសមខ្ញុំឧទាហរណ៍ថាលេងសមយ៉ាងម៉េចទៅបង្កើតមូលនិធិក្នុងការរៃលុយឲ្យប្រជាពលរដ្ឋទៅធ្វើហេដ្ឋារចនាសម្ព័ន្ធក៏ប៉ុន្តែតើអ្នកណាដែលធ្វើអញ្ចឹងការបង្កើតមូលនិធិបែបហ្នឹងបើគេមិនបោកប្រជាពលរដ្ឋទេគេគិតពីរយ៉ាងយ៉ាងតិចពីរយ៉ាងម្យ៉ាងទី1គេគិតអ្នកមានលទ្ធភាពគេមិនមែនទៅប្រកាសបង្កើតមូលនិធិហើយចាំមើលណាមិនចូលមិនគិតអំពីទឹកដីជាតិវាមិនមែនចុងទេបើខ្លួនទៅបោកហ្នឹងយកលុយគេទៅចាយហ្នឹងគេចូលយ៉ាងម៉េចគេដឹងរឿងគេមិនចូលទេម្ល៉េះហើយគេត្រូវគិតអ្នកមានលទ្ធភាពបើគេជាអ្នកស្មោះត្រង់អ្នកណាមានលទ្ធភាពឧទាហរណ៍អង្គញា1300អ្នកខ្ញុំមិនដឹងថាឡើងដល់ប្រមាណទៀតទេឧទាហរណ៍1300អ្នកចុះអឡងញ៉ាំម្នាក់ម្លៀនទៅនាំមុខទៅ1300លៀនហើយហើយរដ្ឋាភិបាលប្រកាសឥឡូវអុកញ៉ាគេចូលលុយគ្នាហ្នឹងបាន1300លៀនហើយបាទធ្វើផ្លូវពីណាទៅណាហើយឲ្យប្រជាពលរដ្ឋជួយបន្ថែមមកតាមលទ្ធភាពមន្ត្រីរាជការបាទប៉ុន្តែលោកកឹមសុខម្លៀននោះតិចពេកព្រោះថាអុកញ៉ាលេងនវត្រាគ្រាន់តែចូលកាកបាទក្រហមលេងសោះ5ក្នុងរយៈពេល5ឆ្នាំគាត់ចូលឡើង25លានដុល្លារទៅហើយបាទដូច្នេះអាចម្នាក់10លានអីចឹងទៅបានសាកសមបាទខ្ញុំឧទាហរណ៍ឲ្យតិចបំផុតទៅចុះបាទឲ្យតិចបំផុតទៅចុះណាបាទថាម្នាក់1000000វា1300លានហើយពពោះ1300នាក់បើសិនជាម្នាក់10លានវាច្រើនណាស់ណាម្នាក់10លានណាបាទ
ម្នាក់10រៀលគឺ13,000 លៀនទេនេះ310,000លៀនទេនេះមិនតិចទេណាមិនតិចទេបាទតើថាម្នាក់មួយលៀនចុះចេញក្បាលមកម្នាក់មួយលៀននោះអត់មានផងហ្នឹងអត់មានអ្វីទាំងអស់ប៉ុន្តែខ្ញុំឆ្ងល់ចេះលោកកឹមសុខខ្ញុំឆ្ងល់ហើយខ្ញុំឆ្ងល់បាទសុំកាត់តិចខ្ញុំឆ្ងល់ចេះថាអ្នកបោះមេហ្នឹងមិនឃើញថាឲ្យច្រើនជាងគេបាទអ្នកដែលបោះមេបាទអ្នកដែលបោះមេបាទជាងគាត់បាទទៅឲ្យអ្នកដែលចូលលោកតាំងសាដាធម្មតាអ្នកបោះមេត្រូវបោះឲ្យច្រើនជាងគេមិនចឹងទេលោកកឹមសុខលោកតាំងសាដាយើងនិយាយអ្នកស៊ីផឹកទៅចុះមិនបាច់ទៅនិយាយអ្នកណាទេក្មេងគាត់ស៊ីផឹកស៊ីអីលោកតាំងសាដាចូលចិត្តហូបចុកអីវាមិនដាណាមិនបោះមេដាក់មុនគេឲ្យទៅបបួលគេផឹកទេវាមិនដាល់មានទេមែនអត់អានឹងនិយាយតាមក្បួនអ្នកស៊ីផឹកទៅចុះបើខ្ញុំមិនអ្នកស៊ីផឹកអីទេខ្ញុំធ្លាប់ជាអ្នកស៊ីផឹកដែរពីមុនអញ្ចឹងណាបាទខ្ញុំដាណាទៅសុកសុកបបួលបងអូនលោកតាំងសាដាចេញលុយមកស៊ីផឹកអស់គ្នាបាទខ្លួនឯងមិនព្រមចេញលុយសូម្បីតែមួយរៀលវាមិនដែរមានចុះទេគាត់ដាក់ផុកខ្លួនឯងសិនអញ្ចឹងហ៊ុនសែនហ៊ុនម៉ណៃតកូលហ៊ុននឹងដាក់ប្រមាណឥឡូវនឹងដាក់ប្រមាណលានបាទឬមួយមានដាក់ទេខ្លាចគេដឹងថាលុយនឹងបានពីអំពើពុករលួយសូម្បីប្រធានាធិបតីអាមេរិកក៏នៅចេះស៊ីផឹកដែរហ្នឹងមិនអញ្ចឹងឯងលោកកឹមសុខហើយរឿងអីលោកហើយបានខ្ញុំថារឿងអីលោកហ៊ុនសែនរំបែបហ្នឹងលោកហ៊ុនសែនហ្នឹងលោកហ៊ុនម៉ណៃហ្នឹងសត្វអ្នកបែស៊ីផឹកបាទបាទមួយវិញទៀតគេមិនដែលធ្វើបែបហ្នឹងទេលោកតាំងសាដាឧទាហរណ៍ថាបើគេធ្វើផ្លូវគេបង្ហាញផ្លូវហ្នឹងប្រមាណ100គីឡូនៅក្នុងផែនការនេះអត់មានផែនការទាំងអស់អត់មានទាំងអស់ប្រមាណ100គីឡូនៅក្នុងផែនការគេប្រាប់ថាអើអុកញ៉ាចូលប៉ុណ្ណេះហើយជួយបានប៉ុណ្ណេះគីឡូរដ្ឋាភិបាលអាចសង់បានប៉ុណ្ណេះគីឡូមន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធបើសិនជាពួកគាត់ចូលហ៊ុនប្រាក់ខែប្រមាណអញ្ចឹងទៅប្រមាណខែហ្នឹងអាចសង់ប៉ុណ្ណេះគីឡូអញ្ចឹងប្រជាពលរដ្ឋបងប្អូនអរគុណណាស់បងប្អូនបងប្អូនជួយប្រាក់ខែណាមន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធរដ្ឋាភិបាលទូទៅប៉ុន្តែឥឡូវបងប្អូនអាចជួយថែមទៀតទេណាមកកំណត់នេះប្រហែល10 20គីឡូណាយើងខ្វះលុយប៉ុណ្ណេះអាហ្នឹងបានសមអាហ្នឹងបានជាអ្នកដែលមានគម្រោងច្បាស់លាស់ក្នុងការគិតប្រទេសជាតិណានេះអត់ផងនឹងស្អីក៏អត់ទាំងអស់បាទគេគាត់តែចេញកដាស់មកសន្លឹកមកគេថាអាហ្នឹងមកអ្នកមិនចូលគឺមិនស្នេហាជាតិទោះតែអ្នកចូលលួយឲ្យគេចាយបានស្នេហាជាតិងាប់ហើយអាណាគេដែរធ្វើអញ្ចឹងទៅដើរសួរស្រុកគេមើលក្រែងហ៊ុនសែនហ៊ុនម៉ាណែតហ្នឹងនិយាយថាខ្លួនហ្នឹងមានទំនាក់ទំនងល្អជាមួយកូរ៉េជាមួយជប៉ុនណាហីមិនទៅមើលស្រុកគេមើលគេធ្វើម៉េចបាទស្រុកគេគេខ្លាចពលរដ្ឋណាពួកពលរដ្ឋបងពុនពលរដ្ឋបងពុនណាលុយលុយពលរដ្ឋណាបងប្អូនប្រជាពលរដ្ឋខ្ញុំជំរាបបងប្អូនម្ដងទៀតអាលុយដែលរដ្ឋាភិបាលចាយហ្នឹងគឺលុយពលរដ្ឋណាប៉ុន្តែមិនមែនមានតែពលរដ្ឋម្នាក់អាចទៅដកចាយបានទេគឺលុយពលរដ្ឋយើងទាំងអស់គ្នាអាលុយដែលរដ្ឋាភិបាលចាយហ្នឹងណាបើប្រាក់ខែក្តីសេវារដ្ឋបាលសេវាសង្គមមកកិច្ចតើខែលោកហ៊ុនតើក្រសេរបស់លោកហ៊ុនសែនស្លៀកហ្នឹងក៏ជួយយកក្រសេរហ៊ុនសែនក្រសេរហ៊ុនម៉ាណែតក៏វត្តកោហ៊ុនសែនក៏វត្តកោហ៊ុនម៉ាណែតឯកសណ្ឋានប៉ូលីស PM ទៅហ៊ានប្រដាប់អាវុធម៉ូតូឡានឯពួកនោះជិះហ្នឹងគឺថាលុយប្រជាពលរដ្ឋទាំងអស់បងប្អូនលុយបងប្អូនទាំងអស់ប៉ុន្តែពាក្យថាលុយបងប្អូនហ្នឹងមិនមែនមានន័យថាបងប្អូនអាចទៅដកចាយម្នាក់ម្ដងខ្ញុំទៅដកចាយយងកើតទេអត់ទេជាលុយពុនគឺបាទលុយពុនបងប្អូនបងប្អូនទៅលុយនឹងនៅក្នុងកន្ត្រកថាវិការជាតិឬនៅធនាគារជាតិលុយហ្នឹងណា
រួចហើយរដ្ឋាភិបាលគ្រាន់តែមានតួនាទីកាតព្វកិច្ចចាយលុយនឹងឲ្យបានត្រឹមត្រូវដើម្បីបម្រើសេវាជូនបងប្អូនវិញផ្លើឧទាហរណ៍ធ្វើផ្លូវស្ពានសាលារៀនមន្ទីរពេទ្យសេវាសង្គមគិច្ចសេវាសុខាភិបាលអប់រំជួយបងប្អូនមានជំងឺធ្ងន់ជំងឺស្រាលអីទាំងអស់ហ្នឹងណាការពារសន្តិសុខបងប្អូនគឺថាត្រូវបម្រើសេវាហ្នឹងឲ្យជូនបងប្អូនដោយគម្រោងច្បាស់លាស់គ្មានអាណាទៅសុកសុកដាក់កណ្ដាស់មកសន្លឹកមកថារៃលុយរៃលុយដើម្បីធ្វើហេដ្ឋារចនាសម្ព័ន្ធអាណាមិនចូលរួយអាហ្នឹងមិនស្នេហាជាតិងាប់អាហ្នឹងគេដែរធ្វើចឹងបាទទៅដើរមើលស្រុកគេមើលហើយបើថាអ៊ូចុះអ៊ូរៀនត្រឹមតែថាថាអនុវិទ្យាល័យព្រោះសម័យពីមុនបើប្រៀបធៀបឥឡូវគាត់អាចសិក្សាត្រឹមអនុវិទ្យាល័យមិនមែនបឋមទេប្រៀបធៀបណាបាទថាអ៊ូចុះត្រឹមអនុវិទ្យាល័យជំនាញតែបាញ់កំភ្លើងហើយកូនកូនមានជំនាញល្អណាជំនាញទី1រៀនខាងយោធានៅរាជបណ្ឌិតសភាយោធាអាមេរិកបាទអាជំនាញនៅរាជបណ្ឌិតសភាយោធាអាមេរិកហ្នឹងលោកតាំងសាដាគេមិនបង្រៀនតែបាញ់កំភ្លើងទេណាគេពង្រៀនអំពីការគ្រប់គ្រងគេពង្រៀនអំពីការការពារជាតិគេពង្រៀនអំពីការគ្រប់គ្រងប្រទេសរបៀបគ្រប់គ្រងជាន់ខ្ពស់ហ្មងណាប៉ុន្តែហេតុអីបានជាស្រាប់តែមកដល់ដឹកនាំប្រទេសបន្តរួមគ្នាលោកកឹមសុខដឹងស្រាប់ហើយថាអ្នកដែលចប់ PhD មួយចំនួននៅតែធ្វើការក្រោមការបង្គាប់បញ្ជារបស់គេនឹងហើយវាដូចជាស្ដាយបដោះអញ្ចឹងបាទដូចថាវាដោះទៅវាទើសកម្របឆ្នាំងដោះទៅរួចវាធ្វើប៉ុណ្ណឹងបាទហើយគេបោចយកទៅធ្វើមហូបទៅធំហ្នឹងលោកតាសារ៉ាធំណាស់ដែលខ្ញុំចង់បញ្ជាក់ដែលខ្ញុំចង់បញ្ជាក់អរគុណលោកតាសារ៉ាដែលខ្ញុំចង់បញ្ជាក់ថាដើម្បីការពារជាតិណាបើឲ្យគ្រប់គ្នាមានសេរីភាពអនុវត្តនៅសិទ្ធិរបស់ខ្លួននិងជំនាញរបស់ខ្លួនអានោះបានការពារជាតិបានគ្មានអាណាទៅសុកសុកអង្គុយរៃលុយម្នាក់4 10ដុល្លារឲ្យទៅថាការពារជាតិទៅវាអត់មានទេនៅលើលោកនេះកុំទៅជឿគេថាប្រជាពលរដ្ឋមានសិទ្ធិនិយាយជាបណ្ឌិតខ្លះហ្នឹងគាត់និយាយខុសជួនកាលគាត់អត់ដឹងទេសូម្បីតែបណ្ឌិតកិច្ចការព្រំដែនអីហ្នឹងក៏ដោយគាត់ត្រូវការរៀនពីប្រជាពលរដ្ឋដែរពីព្រោះអីប្រជាពលរដ្ឋគាត់នៅតាមព្រំដែនគាត់ដឹងថាអាកន្លែងណាវាបាត់ដីកន្លែងណាគេយកបាទមិនសុកសុកបណ្ឌិតហ្នឹងទៅសើទៅប្រមាណមើលថាដីនេះមិនបាត់ទេមិនទេវាអត់ចង់ទេផែនទីក៏ត្រូវចេះមើលឧបករណ៍វោះដីក៏ត្រូវចេះប្រើហើយនឹងបច្ចេកទេសផ្សេងៗច្បាប់ក៏ត្រូវចេះព្រមទាំងក៏ត្រូវចេះស្ដាប់ប្រជាពលរដ្ឋនៅតាមរូបដែនដែរឃើញទេបាទអាហ្នឹងត្រូវស្ដាប់អញ្ចឹងណាត្រូវស្ដាប់ប្រជាពលរដ្ឋផ្ដល់សេរីភាពឲ្យប្រជាពលរដ្ឋនិយាយបាត់ទាំងការពិតថាព្រំដែននោះវាយ៉ាងម៉េចដោយព្រះអង្គចន្ទនីអញ្ចឹងព្រះអង្គនិមន្តទៅសើតាមតែគេចង់ហ្នឹងស្រាប់តែទៅដល់កន្លែងមួយប្រជាពលរដ្ឋថានោះដីកណាពីមុននៅនោះឥឡូវវៀតណាមយកបាត់ហើយគេអត់ឃើញភេករបស់សម្ដេចដៃចូលថតផងកន្លែងនោះប្រាប់ព្រះអង្គចន្ទនីទៅតែនោះព្រះអង្គនៅកន្លែងនោះណាដីកណានោះខ្ញុំអសោចមែនទេណាអសោមែនទេណាអសោប្រជាពលរដ្ឋខ្មែរដែលគាត់រងទុក្ខមួយទៀតត្រូវបើកឱកាសឲ្យអ្នកមានជំនាញមានសមត្ថភាពច្រើនណាស់នៅស្រុកខ្មែរយើងច្រើនណាស់មែនលោកសង់ហ្វ្រង់ស្វ័រតាន់មែនលោកសុកទូចមែនលោកមួយចំនួននៅរាជចំណិតសុភីហ្នឹងក៏អត់ចេះទេមែនក៏អត់ចេះទេក៏មែនចង់ទេគាត់ចេះប៉ុន្តែមិនឲ្យគាត់ប្រើសមត្ថភាពដោយពេញលិញរបស់គាត់មិនឲ្យគាត់ប្រើសមត្ថភាពដែលគាត់ចេះដើម្បីបម្រើជាតិយកទៅ
យកពួកគាត់ទៅត្រឹមតែពង្វក់ធ្វើសារិកាឲ្យនិយាយតាមអាក្របខណ្ឌនឹងដែននយោបាយរបស់គេធ្វើអញ្ចឹងជាតិមិនរីកចម្រើនឥឡូវទៅហៅថារឿងមូលនីតិនេះបើជជែកគ្នាមែនទេជជែកគ្នាមែនទេគេនឹងរកឃើញថាអូធ្វើអញ្ចឹងមិនត្រូវធ្វើអញ្ចឹងគេប្រតិកម្មងាប់ហើយបើមិនជឿឲ្យបណ្ឌិតនឹងគាត់និយាយឲ្យចេញពីសតិសម្បញ្ញៈរបស់គាត់មកគេថាអូធ្វើអញ្ចឹងគេប្រតិកម្មងាប់ហើយអត់មានគម្រោងអីសោះដាក់កណ្ដាស់មកសន្លឹកឲ្យរៃលុយប្រជាពលរដ្ឋអញ្ចឹងលោកតាំងសាដាដែលមើលរឿងកំ pl ែងរឿងកំ pl ែងអាចារ្យបោកដាក់មីក្រូមួយរៃលុយហ៎ដាក់រៃលុយហ៎ខ្ញុំឃើញគេបង្ហោះពេញតែ Facebook នោះកណ្ដាស់មកសន្លឹកកណ្ដាស់កឋិនមកសន្លឹកអញ្ចឹងទៅកឋិនដឹងតាំងពីកាលទេដាក់តកាលពេលវេលាមិនត្រូវផងហើយទៅបោកយាយតែអត់ចេះអសអបនផ្កាកឋិនបនផ្កាកឋិនដាក់ផ្លែមីក្រូកង់តាមភូមិណាបាទហើយខ្ញុំមើលរីខិតរបស់ហ៊ុនសែនហ៊ុនម៉ាណែតនឹងដូចអាចារ្យដាក់មីក្រូអូសកង់ហើយនឹងមានលិខិតបនកឋិនឬក៏បនផ្កាអីនឹងដើររីលុយតាមភូមិយើងដូចយំគាត់ថាហ៊ុនសែនហ៊ុនម៉ាណែតមិនដាក់តាមកង់ដាក់តាមម៉ូតូអីទេដាក់លើ Facebook បង្ហោះលើ Facebook ដើម្បីរៃលុយគឺដូចគ្នានឹងបេះបិទហើយបងប្អូនចាំមើលនៅលទ្ធផលគ្មានអីទេបាទអាចារ្យហ្នឹងគាត់អាចារ្យដែលបោកហ្នឹងគាត់រៃលុយបានហើយគាត់យកទៅផឹកហ្នឹងឬក៏ចាំប្រព័ន្ធក្មេងលួចលាក់ហ្នឹងបាទហើយចំណែកឯសម្ដេចហ៊ុនសែនសម្ដេចហ៊ុនម៉ាណែតហ្នឹងក៏គ្មានអីខុសពីហ្នឹងដែរទៅចាយគ្នាគាត់ហ្នឹងបាទនេះមានលួចលាក់ស្អីជាច្រើនទៀតអញ្ចឹងរបស់គាត់អញ្ចឹងបាទប្រព្រឹត្តអំពើរលួយផ្ដេសផ្ដាសនោះឃើញទេបាទដូចជាបងប្អូនអើយឈប់ចាញ់បោកអាឡបិចកលវាដូចជាលើកុំពេកហើយបងប្អូនជិតតែចូលលុយហើយនាំគ្នាបង្ហោះខ្ញុំមើលបងប្អូនតែចូលលុយណាខ្ញុំមើលពីរយ៉ាងម្យ៉ាងទី1អូប្រជាពលរដ្ឋខ្មែរយកចិត្តទុកដាក់ស្រឡាញ់ទឹកដីជាតិខ្លួនណាគេគ្រាន់តែនិយាយថាគេស្រឡាញ់ទឹកដីដាក់กระดาษបុណ្យផ្កាឬกระดาษកឋិនមួយចូលលុយនាំគ្នាចូលលុយកកណាចំណុចទី1គឺថាអូប្រជាពលរដ្ឋខ្មែរគឺថាស្រឡាញ់ទឹកដីជាតិរបស់ខ្លួនណាប៉ុន្តែទី2ខ្ញុំអាសូរមែនទែនអាសូរថាជុំមេដឹកនាំហើយមេដឹកនាំហេតុអីក៏បោកប្រជាពលរដ្ឋស្រស់ម្ល៉េះក្នុងរឿងអញ្ចឹងបាទធ្វើឲ្យប្រជាពលរដ្ឋមានកង្វល់ហើយចាញ់បោកមេដឹកនាំដែលគិតតែពីផលប្រយោជន៍ផ្ទាល់ខ្លួននឹងទៀតមែនទែនបងប្អូនចាំមើលទៅវាគ្មានបានប្រមាណខ្ចូលអីទេហើយតាមពិតទៅគេគ្រាន់តែធ្វើអាព្រឹត្តិការណ៍ហ្នឹងឲ្យបងប្អូនប្រជាពលរដ្ឋនឹកឃើញអស់រៃលុយគ្នាមកកម្មសេនចូលទៅខ្វល់ខ្វាយតែរឿងលុយខ្វល់ខ្វាយតែរឿងរៃលុយនោះក៏ប៉ុន្តែហ៊ុនសែនហ៊ុនម៉ាណែតជាមួយវៀតណាមហ្នឹងក៏ពងតែខុបខិតគ្នាមិនដឹងមានកិច្ចព្រមព្រៀងប្រមាណទៀតនៅ CLV នោះតំបន់ត្រីកោណអភិវឌ្ឍន៍នោះគេធ្វើយ៉ាងស្រួលណាប្រយ័ត្នប្រយែងណាអរគុណច្រើនលោកកឹមសុខបងអាចាហ្វីបងដឹងស្រាប់ហើយថានៅពេលដែលមានការរីកគុណខ្លាំងពាក់ព័ន្ធទៅនឹងបញ្ហា CLV នេះគឺថាលោកហ៊ុនសែនបានឲ្យក្មេងៗតូចៗតាមសាលានឹងគឺថាចេញមកគ្រប់គ្រងគម្រោង CLV ទាំងលោកសង្ឃទាំងគ្រូបង្រៀនទាំងមន្ត្រីរាជការចេញមកគ្រប់គ្រងតើលោកគិតបងគិតថាអាចរន្ធនៃការរៃអង្គាសលុយនេះលោកហ៊ុនសែននឹងអាចធ្វើអញ្ចឹងទៅទៀតដែរទេបាទបញ្ហានេះខ្ញុំដូចជាមិនយល់អ្វីដែលគាត់ធ្វើដែរខ្ញុំកំពុងតែឆ្ងល់ថា
ប្រទេសមួយទាំងមូលហេតុអីក៏ត្រូវគៀងគោគ្នាគ្នាគៀងគោវិជាបរតក៏ដូចជាអ្នកខ្លះត្រូវគម្រាមកំហែងឲ្យទៅគ្រប់គ្រងគម្រោងអ្វីមួយខ្ញុំមិនយល់ត្រង់នឹងដែរហើយរឿងការរៃថវិការនេះក៏ដូចជាខ្ញុំបាននិយាយអញ្ចឹងតែគាត់បង្ហាញនៅចំណុចតែអសន្តអាកហៅថាអសមត្ថភាពក្នុងការដឹកនាំនៅប្រទេសជាតិហ្នឹងហើយគាត់បង្ហាញដោយខ្លួនឯងតែម្ដងហើយបើសិនជាបងប្អូនយើងយល់ហើយនឹងគិតដល់នឹងឃើញថាវាបែបណាបាទហើយមែនទែនទៅការដឹកនាំរបស់សម្ដេចហ៊ុនប៉ាណែតគឺនៅតែក្រមការគ្រប់គ្រងរបស់ឪពុករបស់គាត់ដដែលបាទហើយរាល់ថ្ងៃឪពុកគឺជាប្រធានព្រឹទ្ធសភាក៏ប៉ុន្តែក្នុងកិច្ចការនយោបាយរដ្ឋមន្ត្រីគឺឪពុករបស់គាត់ជាអ្នកដើមកំណត់ទាំងអស់តែម្ដងហើយក្នុងការរែងអង្គាលុយនេះគឺក៏ជាកំណត់របស់ឪពុករបស់គាត់ដែរតែអញ្ចឹងវាធ្វើឲ្យខ្ញុំវាគាត់តែឆ្ងល់ថាទូទាំងពិភពលោកនេះគឺមានកម្ពុជាមួយហើយបាទនៅក្នុងការអភិវឌ្ឍប្រទេសទៅរែងអង្គាលុយពីប្រជាជនរបស់ខ្លួនឯងទាំងដែលប្រជាជនខ្លួនឯង 80% ហើយបាទដែលរស់នៅយ៉ាងលំបាកវេទនាហើយបងធនាគារសឹងតែមិនគ្រប់ផងរាល់ខែហើយឥឡូវមករៃអង្គាសបន្ថែមចេះទៀតខ្ញុំមិនដឹងថាត្រូវនិយាយអ្វីឲ្យលឿននឹងទេវាហួសចិត្តហើយបាទបាទលោកបងប្អូនបងអាចាហ្វីតើបងគិតថាគម្រោងរៃអង្គាសរបស់លោកហ៊ុនសែននេះនឹងមានអុកញ៉ាមួយចំនួនដែលតកែក្រុមហ៊ុនមួយចំនួនហ្នឹងគឺថាអាចនឹងប្រកាសខ្សែធនដែរទេឧទាហរណ៍ថាលើហ៊ុនសែនលោកហ៊ុនសែនដាក់សម្ពាធថាអុកញ៉ាម្នាក់ត្រូវចូលប្រមាណលានអញ្ចឹងណាព្រោះថាអុកញ៉ាខ្លះហ្នឹងក៏អត់មានលុយទេនៅក្នុងបែងថាលុយគាត់បបលទាំងអស់អញ្ចឹងទៅពេលខ្លះហ្នឹងក្រុមហ៊ុនក៏ខាតអាសេដ្ឋកិច្ចក៏មិនដើរប្រទេសជាតិហ្នឹងក៏វក់វីអារឿងពាក់ព័ន្ធនឹងការប្រមូលលុយមិនចេះចប់ចឹងទៀតហ៎ឥឡូវលុយណាលុយត្រូវការរីទៅធ្វើផ្លូវលុយណារួយលុយត្រូវតែពង្រឹងបាក់តាមមូលដ្ឋានឥឡូវនឹងជិតដល់នេះហើយគឺលោកហ៊ុនសែននឹងកំពុងតែជំរុញឲ្យមន្ត្រីរបស់គាត់នឹងចុះពង្រឹងបាក់ទៀតហើយកាលណាចុះពង្រឹងបាក់ហ្នឹងគឺថាលោកដឹងស្រាប់ហើយត្រូវចាយលុយបាទមានមន្ត្រីមានខ្មែរមួយចំនួននៅក្រៅប្រទេសនេះគេចូលមួយចំនួនមុនក្រោយបោះឆ្នោតទៅនឹងបាទចាយលុយ credit card ហ្នឹងអស់ទាំង10000តែចូលរួមនៅក្នុងគេយកបងបាទយកបងជាមួយនឹងរដ្ឋាភិបាលកម្ពុជាដូច្នេះលុយដែលខ្លួនឯងជពាក់ធនាគារដកលុយបែងនៅនេះយកទៅចាយនៅស្រុកខ្មែរដល់ពេលទៅដល់ពេលនៅស្រុកខ្មែរប្រាក់ខែតិចបាទប្រាក់ខែតិចហើយសងអាលុយដែលខ្លួនឯងខ្ចីធនាគារមិនទាន់បាទដល់ឥឡូវចាប់ដើមអ្នកខ្លះហ្នឹងអេដូចចង់ដកថយដូចចង់ត្រឡប់មកអាមេរិកវិញដូចចូលដើមបាទដូចចូលដើមបាទសម្រាប់ប្អូនអាចាហ្វីបើសិនជាថ្ងៃណាមួយនេះខ្ញុំសូមសួរសំណួរផ្ទាល់ខ្លួនមួយណាថ្ងៃណាមួយរដ្ឋាភិបាលគេបញ្ជូនភ្នាក់ងារគេលួងលោមគេចង់ឲ្យប្អូនហ្នឹងថាឥឡូវប្អូនអាចារ្យហ្វីហ្នឹងបកកែរីកគុណបកកែច្រៀងបកកែអីអីរ៉េបអីចឹងណាឥឡូវនេះខាងរដ្ឋាភិបាលគេមានតួនាទីនេះមានតំណែងនេះឲ្យប្អូនអាចប្អូនអាចទទួលយកបានទេត្រឹមជារដ្ឋលេខាធិការឬត្រឹមជាអនុរដ្ឋលេខាធិការអីចឹងណាតាមក្រសួងអីចឹងដូចក្រសួងការងារអីចឹងទៅព្រោះយើងជាពលករនៅកូរ៉េអញ្ចឹងភាគច្រើនគេហុញទៅក្រសួងការងារក្រសួងអីចឹងទៅបងប្អូនយល់យ៉ាងម៉េចដែរបើថ្ងៃណាមួយមានឱកាសអញ្ចឹងបងប្អូនចាប់យកឱកាសហ្នឹងដែរទេតាមពិតទៅខ្ញុំដូចជាអត់មានសម័យដល់ពេលប៉ុណ្ណឹងបងដោយសារបើឲ្យខ្ញុំសម័យចង់តែឃើញឲ្យ
ប្រជាពលរដ្ឋខ្មែរយើងនឹងរស់មានជីវភាពធូរធារដោយប្រទេសដែលខ្ញុំកំពុងតែរស់នៅសពថ្ងៃនេះពីព្រោះថ្ងៃនេះគឺខ្ញុំរស់បែបគេហៅថាក្តីសុខរបស់ខ្ញុំទៅហើយខ្ញុំមិនចង់បានមុខដំណែកណាទៅវេទនីជាមួយនឹងឋានៈដឹកនាំទេគាត់ដឹកនាំប្រទេសគាត់ដឹកនាំបែបគាត់ទៅក៏ប៉ុន្តែខ្ញុំសូមថាឲ្យបានប្រជាពលរដ្ឋរស់នៅមានការហូបចុកគ្រប់គ្រាន់រស់នៅដោយមានសិទ្ធិសេរីភាពគ្រប់គ្រាន់ខ្ញុំនិយាយមែនទែនទៅបើសិនជាសម្តេចនាយករដ្ឋមន្ត្រីរាល់ថ្ងៃគាត់សាប្រកាសថាចេះឥឡូវបងប្អូនណាខ្លះដែលមានការតឹងទ្រូងឬក៏តឹងចិត្តណាសូមកាន់ក្បាលមីក្រូមកផ្ទះមួយមកផ្ទះមួយហើយនិយាយពាក្យក្នុងចិត្តនិយាយថាតើរាល់ថ្ងៃនេះការដឹកនាំរបស់ខ្ញុំយ៉ាងម៉េចដែរហើយកុំមានការចាប់ចងគាត់ឲ្យគាត់និយាយជាពាក្យពិតខ្ញុំជឿថាដាក់តែម្នាក់មកវាស់ទេក៏អាចខ្យល់ចាប់ងាត់ដែរនយោរមត្រីនឹងរាល់ថ្ងៃនិយាយអានេះនិយាយពាក្យមួយដែរដែលថាខ្ញុំនិយាយឲ្យច្បាស់តិចហ្នឹងហើយប៉ុន្តែរាល់ថ្ងៃអត់ហ៊ានទេអត់ហ៊ានឲ្យប្រជាពលរដ្ឋនិយាយទេគឺឲ្យតែនិយាយគឺចាប់ឲ្យតែនិយាយគឺបិទសិននិយាយរួមគឺនិយាយមិនបានទេហ្នឹងហើយអញ្ចឹងបើបញ្ជាក់ទៅឲ្យឃើញថាគាត់រាល់ថ្ងៃគឺគាត់ខ្លាចណាស់គាត់ខ្លាចក្រុមគ្រួសាររបស់គាត់អស់អំណាចទៅគឺចប់មានន័យថាគឺសូន្យតែម្ដងយើងបានឃើញជាមេរៀនស្រាប់ហើយបាទទូទាំងពិភពលោកអ្នកដែលដឹកនាំផ្ដាច់ការពេលដែលដល់ថ្ងៃអវសានទៅគឺមានលទ្ធផលតែមួយទេបាទបើមិនស្លាប់ក៏រត់ចោលស្រុកដែរវាតែប៉ុណ្្នឹងឯងបាទវាជាមេរៀនស្រាប់បាទបាទលោកអាចាហ្វីបងអាចាហ្វីបងដឹងស្រាប់ហើយថាសប្ដាហ៍នេះមានការលើកឡើងថាលោកហ៊ុនសែននឹងកំពុងតែបំផ្លាញអាជីវកម្មរបស់ពលរដ្ឋខ្មែរនៅក្នុងប្រទេសនឹងដែលប្រជាពលរដ្ឋខ្មែរនឹងអត់ដឹងខ្លួនទេជាពិសេសដូចជាអ្នកចម្រៀងអីជាដើមអញ្ចឹងអ្នកចម្រៀងនឹងទៅយូរយូរទៅច្រៀងដែលប្រជាពលរដ្ឋគ្រប់គ្រងពេញនគរអញ្ចឹងទៅក៏ទៅរងនៅការអូសទាញរបស់ក្រុមបោកប្រាស់លក់ផ្ទះខ្យល់អីចឹងទៅដែលអូសទាញគាត់មកកញ្ចប់ចឹងទៅហើយវាដូចជាឲ្យជូនតាក់ឲ្យមុខមាត់របស់គាត់នឹងគឺថាត្រូវបានគេបំផ្លាញបាទហើយឥឡូវយើងមើលទៀតប្រសងបាទអូសទាញប្រសងចឹងទៅឲ្យប្រសងនឹងចូលអីទៅលើកិច្ចការមួយដែលវាមិនមែនជាអាជីពរបស់គាត់មិនមែនពីជាវិជ្ជាជីវៈរបស់គាត់នឹងឲ្យគេវាយប្រហារអីចឹងទៀតទៅបាទអ្នកណាក៏ដោយដែលលោកហ៊ុនសែនឃើញរឿងល្បីមកមុំនឹងគេថាទាញយកមកនឹងទាញយកមកបំផ្លាញចឹងទៅចំណុចនេះបងប្អូនយល់យ៉ាងម៉េចដែរទៅបងប្អូនអាចាហ្វីហើយនៅពេលដែលលោកបងប្អូនសូមប្រកាន់សូមដាក់បន្ថែមបន្តិចទៀតដូចថាអ្នកចម្រៀងខ្លះដែលក្រុមហ៊ុន Galaxy នាំយកមកច្រៀងនៅកូរ៉េហ្នឹងឥឡូវហ្នឹងកាលពីមុនគេទៅមើលបាក់ទឹកបាក់ដីតែឥឡូវនេះរកតែប្រហែល50អ្នកមើលមិនបានផងបាទនេះបើតាមព័ត៌មានដែលខ្ញុំទទួលបានពីប្រទេសកូរ៉េខាងត្បូងបងប្អូនយល់យ៉ាងម៉េចបាទជុំវិញបញ្ហាទាំងអស់នេះសម្រាប់ខ្ញុំវិញយុទ្ធសាស្ត្រនេះគឺគេប្រើយូរហើយបាទដោយសារឲ្យតែអ្នកណាដែលនិយាយបញ្ហាសង្គមនៅតាមបណ្ដាញសង្គមនេះច្រើនហើយគេស្គាល់អញ្ចឹងគេគាត់តែងតែអូសទាញឥឡូវនេះមិនថាអ្នកដែលចម្រៀងគ្រប់គ្រងមាននិយាយរួមឲ្យតែអ្នកល្បីគឺគេត្រូវតែអូសទាញចូលទៅក្នុងនឹងទាំងអស់ហើយមែនទែនទៅរាល់ឆ្នាំតែងតែមានការប្រគំតន្ត្រីនៅប្រទេសកូរ៉េបាទលោកពូប្រហែលជាបានដឹងហើយបាទឲ្យតែមានខែជុំបិណ្ឌអីចឹងទៅគឺតារាគឺគេត្រៀមឡើងមកគេប្រកាសថាខែនេះហើយប៉ុន្តែឆ្នាំនេះគឺស្ងាត់តែម្ដងបាទដូចជាស្ដែងកាលឆ្នាំទៅបាទគឺមានការប្រគំតន្ត្រីនៅស៊ូវុនបាទហើយខាង Galaxy ហ្នឹងគឺគេបាននាំតារាមកបាទ
ច្រើនហើយដោយសារការហ្នឹងគឺមានការកាប់បំផ្លាញព្រៃឈើនៅភ្នំតាម៉ៅបាទធ្វើឲ្យប្រជាពលរដ្ឋរបស់យើងគឺខឹងសម្បាខ្លាំងមែនទែនបាទគឺដាក់លក្ខណៈថាគឺលែងចូលរួមចូលរួមទស្សនាបាទគឺអត់មានមនុស្សទស្សនាទីគ្រូដែលបាទប៉ុន្តែលើកនេះឃើញតារាហ្នឹងចេញមកគាំទ្រគម្រោង CLV ថែមទៅទៀតហើយក៏មានការគូសខ្វែងមុខរបស់ពួកគាត់អញ្ចឹងដែរក្នុងនោះមានដូចជាកាមេរ៉ាសេរីមុនព្រឹទ្ធសវត្តខេមតុនច័ន្ទសីមានិងមនុស្សផ្សេងៗមកកំភ្លុះទៀតចំណុចនេះបងអើយល់គិតថាការធ្វើដូចនេះវាជារូបភាពមួយនៃការសម្ដែងមតិដែលអាចធ្វើឲ្យតារាទាំងអស់ហ្នឹងគឺថាបាត់អាជីពដែរទេបាទព្រោះថាឥឡូវនេះសប្ដាហ៍នេះគេនិយាយថាតារាចម្រៀងស្រុកខ្មែរដែលនៅក្រុមហ៊ុន Galaxy ហ្នឹងអស់លុយហើយដូចថាសឹងអស់អាជីពជាអ្នកចម្រៀងហើយទៅឡើងក្លីបតារាវាយបុកឯនោះវិញបងយល់យ៉ាងម៉េចបាទបងអាចាហ្វីបាទរឿងហ្នឹងគឺវាជារឿងត្រឹមត្រូវបាទធ្វើនេះគឺធម្មតាយើងជាមនុស្សមហាជនដែលជាតារាដែលសម្រាប់គេហៅថាច្រៀងសម្ដែងដើម្បីបង្ហាញនៅជាមួយនឹងមហាជនដល់ពេលដែលយើងចូលប៉ាក់ហើយយើងទៅធ្វើបែបនេះទាំងដែលមហាជនមិនគ្រប់គ្រងនៅគម្រោងមួយនេះគឺលក្ខណៈផ្កើនកាន់តែផ្កើនទៅបាទហើយអញ្ចឹងគឺប្រជាប្រិយភាពនឹងធ្លាក់ចុះហើយដោយសារប្រជាពលរដ្ឋរបស់យើងគឺគាត់បានមានការយល់ដឹងច្រើនពីពូសម័យនេះគឺជាសម័យដែលប្រព័ន្ធអ៊ីនធឺណិតប្រព័ន្ធសូសលមីឌាគាត់ច្រើនបាទមិនមែនដូចសម័យមុនយើងហៅតាមអីកូមណាគាត់មិនដឹងអីណាកាលពីមុនហ្នឹងគឺមានការបោកប្រាស់គាត់ទៅតាមផ្សាយទៅតាមវិទ្យុស្ដាប់ទៅវិទ្យុអីហ្នឹងដល់ឥឡូវបោកមិនកើតក្មេងក្មេងមកមកគាត់យល់ហើយដូចថ្ងៃទី10ប្រហែល18ថ្ងៃមុនហ្នឹងគាត់ដល់ក្មេងក្មេងប្រកាសនេះហ្នឹងខ្វៃដាក់កងកម្លាំងបាទហើយឡើងធ្វើអញ្ចឹងលក្ខណៈថាវាដូចជាភ័យខ្លួនឯងតែម្ដងបាទហើយធម្មតាមនុស្សមហាជនយើងត្រូវគោរពបាទយើងត្រូវគោរពនឹងកាន់គេហៅថាភាពសុក្រិតមួយដែលសម្រាប់តែឲ្យមហាជននៅតែស្រឡាញ់គ្រប់គ្រងប៉ុន្តែបើយើងមកគ្រប់គ្រងប៉ះហើយយើងមកធ្វើបែបហ្នឹងហើយគឺមិនយូរមិនឆាប់ទេបាទនឹងបាក់ជើងតែម្ដងបាទវានឹងបាត់បង់អាជីពនឹងតែម្ដងព្រោះឥឡូវនេះគឺឃើញស្រាប់ហើយបាទបទចម្រៀងបើថាបងប្អូនណាដែលគាត់គាំទ្រប៉ក៏គាំទ្រទៅក៏ប៉ុន្តែយើងកុំបញ្ចេញអ្វីដែលវាប៉ះពាល់ជាមួយនឹងមហាជនបាទយើងគាំទ្រទៅក្នុងចិត្តយើងឬក៏យើងថតអីថតទៅតែកុំលក្ខណៈលើកទស្សនៈមួយថាបើប្រជាពលរដ្ឋមិនពេញចិត្តត្រង់ហ្នឹងហើយមានតារាហ្នឹងវាទៅវាសត្វតារាជួមុខហ្នឹងហើយដល់ពេលយើងលើកដៃទៅអរគុណទៅគាំទ្រវាចាក់ប្រធានជាមួយនឹងអ្នកគាំទ្រដែលគាត់គេគាំទ្រគាត់ជាតារាចម្រៀងហើយគាត់ទៅគាំទ្រខាងគម្រោង CLV អីអញ្ចឹងវាចាក់ប្រធានគ្នាវាធ្វើឲ្យគាត់នឹងបាត់ប្រជាប្រិយភាពដល់ខ្លួនឯងតែម្ដងបាទរាល់ថ្ងៃនឹងមានណាស្ដាប់បាទតែប៉ុណ្្នឹងបាទអរគុណច្រើនបងប្អូនអាចារ្យហ្វីខ្ញុំក៏ធ្លាប់ស្ដាប់ចម្រៀងពួកគាត់ច្រើនដែរចេះច្រៀងចេះអីផងហើយដូចបងប្អូនដូចតារាខេមអីហ្នឹងដែលច្រៀងស្អកស្អកហ្នឹងកាលពីមុនធ្លាប់ស្ដាប់បទគាត់ដែរតែក្រោយឃើញគាត់សគ្រូថ្មីចង់វាយពលករនៅកូរ៉េមកតាំងពីហ្នឹងមកគឺខ្ញុំតែចង់ស្ដាប់ទៀតហើយបាទហើយខ្ញុំគិតថាតារារូបនេះអាចនឹងថ្ងៃណាមួយមានអនាគតផ្សេងបាទបាទលោកកឹមសុខពាក់ព័ន្ធទៅនឹងការរៀងគៀសនេះលោកគិតថា
លោកហ៊ុនសែនគួរតែរៀបចំផែនការធ្វើរបៀបម៉េចដើម្បីឲ្យប្រជាពលរដ្ឋទុកចិត្តបានដើម្បីឲ្យប្រជាពលរដ្ឋនឹងជឿជាក់បានទៅលើការរៀបអង្គាសរបស់គាត់ក្នុងការសាងសង់អភិវឌ្ឍផ្លូវអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធអីតទៅថ្ងៃមុខបាទសូមអញ្ជើញលោកកឹមសុខខ្ញុំគិតថាចំណុចមួយដែលអាចឲ្យប្រជាពលរដ្ឋពិចារណាបាទពិចារណាច្រើននៅក្នុងការចូលរួមគឺទី1បង្ហាញគម្រោងឲ្យច្បាស់ដូចដែលខ្ញុំបញ្ជាក់ខាងដើមថាសង់ផ្លូវធ្វើហេដ្ឋារចនាសម្ព័ន្ធហ្នឹងធ្វើនៅកន្លែងណាខ្លះម្ដុំណាឲ្យប្រកាសមកបាទក៏មិនមានផែនការផងចេះតែចេញសបត់រៃលុយនោះប៉ុន្តែទី2អាចឲ្យពជាពរដ្ឋជាពិសេសពលករនៅក្រៅប្រទេសពិចារណាដែរណាប្រសិនបើរដ្ឋាភិបាលហ៊ុនម៉ាណែតនេះស្ដាប់សំឡេងរបស់ពួកគាត់គឺពួកគាត់ទាមទារឲ្យដកកម្ពុជាចេញពីគម្រោងតំបន់ត្រីកោណអភិវឌ្ឍអញ្ចឹងពិនិត្យមើលឯកសារផ្លូវច្បាប់មកមានដំណើររបៀបណាដកកាន់តែលឿនកាន់តែល្អចំណុចដែលចាប់ផ្ដើមគឺថាសន្យាច្បាស់ជាមួយនឹងពលករទៅជាមួយនឹងប្រជាពលរដ្ឋទូទៅទៅថាដកហើយប៉ុន្តែការរៀបចំនេះធ្វើឲ្យព័ត៌មានពាក់ព័ន្ធនឹងបញ្ហា CLV នេះត្រូវបានបិទដែរទេបាទវាជាការប្រែប្រួលអាចទេទោះបីជាលោកហ៊ុនសែនហ៊ុនម៉ាណែតចង់ធ្វើបែបណាគម្រោងអភិវឌ្ឍន៍តំបន់ត្រីកោណ CLV ក្រោមឥទ្ធិពលរបស់វៀតណាមនេះប្រជាពលរដ្ឋខ្មែរមិនទម្លាក់ចោលនៅការតវ៉ាទេទោះបីបង្កើតគម្រោងណាទៀតក៏ដោយដូច្នេះកុំព្យាយាមបង្កើតគម្រោងមកបន្លំអត់ទៅរួចទេម្ល៉េះហើយរឿងដែលសំខាន់ចង់ឲ្យប្រជាពលរដ្ឋចូលរួមអានៅក្នុងមូលនិធិដែលគាត់និយាយថាអូសង់ហេដ្ឋារចនាសម្ព័ន្ធហ្នឹងខ្ញុំថាដកកម្ពុជាចេញពីគម្រោងតំបន់ត្រីកោណអភិវឌ្ឍន៍ហ្នឹងទៅហើយនៅពេលហ្នឹងណាអាចសំណុំពោបានហ្មងមិនត្រឹមតែចូលរួមទេមិនត្រឹមតែថាចូលរួមតាមសធាអាចសំណុំពោពីពលករបានទៀតណាពលករនៅជប៉ុនពលករនៅកូរ៉េណាបងប្អូនចូលម្នាក់$100ដុល្លារដើម្បីយើងសង់ហេដ្ឋារចនាសម្ព័ន្ធ200ដុល្លារឬ300ដុល្លារពួកគាត់អាចចូលណាបាទពួកគាត់ស្ដាយទេបាទបាទត្រូវគូឯដូចនេះហើយបើរដ្ឋាភិបាលហ្នឹងអត់ស្ដាប់សំឡេងប្រជាពលរដ្ឋផងហ្នឹងហើយជាសម្លេងទុកព្រួយរបស់ជាតិហ្នឹងមិនមែនជាសម្លេងដែលគ្រាន់តែថាបង្កើតសេណារីយ៉ូមកវាយគ្នាក្នុងក្នុងទេអត់ទេជាសម្លេងទុកព្រួយរបស់ជាតិទាំងមូលតែម្ដងអញ្ចឹងបើសិនជាដកកម្ពុជាចេញពីគម្រោងរបស់ត្រីកោណអភិវឌ្ឍន៍គឺថាអាមូលនិធិនោះអាចដំណើរការទៅបានយ៉ាងល្អទោះបីជាអុកញ៉ា1000អ្នកជាងនឹងចូលរួមប្រមាណក៏ដោយប្រជាពលរដ្ឋមិនរិះគន់ទេខ្ញុំគិតថាប្រជាពលរដ្ឋហើយនឹងពលករអត់រិះគន់ទេទោះបីជាគាត់បានលុយពីណាក៏ដោយចូលកាន់តែច្រើនកាន់តែល្អណាពលករអាចចូលរួមបានទៀតប្រជាពលរដ្ឋទូទៅក៏អាចចូលរួមបានទៀតនេះអាចរៃលុយបានច្រើនណាហើយបានការទុកចិត្តកាន់តែខ្លាំងពីប្រជាពលរដ្ឋខ្មែរគំថាខ្ញុំចេះតែប្រឆាំងខ្ញុំមិនមែនចង់ប្រឆាំងទេខ្ញុំចង់ជូនដំណោះស្រាយអាហ្នឹងហើយជាដំណោះស្រាយល្អបំផុតហើយបើរដ្ឋាភិបាលមួយអត់ព្រមស្ដាប់សំណូមពររបស់ប្រជាពលរដ្ឋហ្នឹងអានោះមិនមែនជារដ្ឋាភិបាលក្នុងសង្គមប្រជាតៃទេណា
រដ្ឋាភិបាលក្នុងសង្គមប្រជាតៃត្រូវតែស្ដាប់សំឡេងប្រជាពលរដ្ឋយកចិត្តទុកដាក់នឹងសំណូមពររបស់ប្រជាពលរដ្ឋហើយដោះស្រាយបញ្ហាជូនប្រជាពលរដ្ឋអត់មានគន្លឹះក្រៅពីនឹងទេអត់មានទួលនីតិក្រៅពីនឹងទេណានៅក្នុងរដ្ឋធម្មនុញ្ញអត់បានចែងថារដ្ឋាភិបាលមានសិទ្ធិមិនស្ដាប់ទេណាអត់ទេអត់ចុងទេរដ្ឋធម្មនុញ្ញនិយាយតែពីរយ៉ាងទេសិទ្ធិនឹងគេនិយាយពីសិទ្ធិរបស់ប្រជាពលរដ្ឋប្រជាពលរដ្ឋមានសិទ្ធិទាមទារប្រជាពលរដ្ឋមានសិទ្ធិស្នើប្រជាពលរដ្ឋមានសិទ្ធិស្ដីបន្ទោសប្រជាពលរដ្ឋមានសិទ្ធិធ្វើបាតុកម្មគឺជាសិទ្ធិរបស់ប្រជាពលរដ្ឋចំណែករដ្ឋាភិបាលគេអត់និយាយថាអង្គការរដ្ឋមានសិទ្ធិមិនស្ដាប់ទេអត់ទេអង្គការរដ្ឋមានទួលនីតិកាតព្វកិច្ចដោះស្រាយបើមិនដោះស្រាយមិនមែនជារដ្ឋាភិបាលរបស់ប្រទេសមិនជារដ្ឋាភិបាលរបស់ប្រជាពលរដ្ឋទេណាហើយនៅក្នុងរដ្ឋធម្មនុញ្ញគេមិនដែលនិយាយថាការសម្ដែងមតិសេចក្តីស្នើរបស់ប្រជាពលរដ្ឋនឹងខុសឬត្រូវទេគេអត់និយាយចុងទេទោះបីប្រជាពលរដ្ឋស្នើនឹងឧទាហរណ៍ថាខុសក៏ដោយប៉ុន្តែរឿង CLV នឹងប្រជាពលរដ្ឋមិនស្នើខុសទេប៉ុន្តែខ្ញុំឧទាហរណ៍ថាបើប្រជាពលរដ្ឋស្នើនោះខុសក៏ដោយលើគម្រោងណាមួយលើកិច្ចការណាមួយក៏រដ្ឋាភិបាលគ្មានសិទ្ធិវាយបកនឹងប្រជាពលរដ្ឋដោយប្រើកម្លាំងដែរអត់ទេគឺរដ្ឋាភិបាលត្រូវតែដោះស្រាយបញ្ចូលប្រជាពលរដ្ឋថាកន្លែងនឹងដោះស្រាយយ៉ាងម៉េចទើបមានផលប្រយោជន៍ទាំងអស់គ្នានេះនឹងបាត់ទួលនីតិរបស់រដ្ឋាភិបាលមកលោះហើយខ្ញុំមើលទៅលោកហ៊ុនម៉ាណែតលោកហ៊ុនសែនគួរតែព្យាយាមកែតម្រង់ឲ្យរូបភាពដឹកនាំប្រទេសនឹងចេញទៅជាខ្លឹមសាររដ្ឋាភិបាលខ្លះផងកុំឲ្យត្រឹមតែប្រជាពលរដ្ឋមើលឃើញដល់ក្រុមម៉ាហ្វ្យាកាំងអំណាចតែមកក្រុមគ្រួសារណាកាលណាប្រជាពលរដ្ឋមើលឃើញអញ្ចឹងគឺការមិនទុកចិត្តរបស់ប្រជាពលរដ្ឋគឺកាន់តែច្រើនឡើងច្រើនឡើងខ្លាំងឡើងខ្លាំងឡើងខ្លាំងឡើងថ្ងៃណាមួយផ្ទុះថ្ងៃណាមួយប្រជាពលរដ្ឋទ្រាំលែងបានហើយផ្ទុះចេញហើយផ្ទុះចេញទៅដល់ច្រមុះហើយទ្រាំលែងបានបាទកម្លាំងឆន្ទៈរបស់ប្រជាពលរដ្ឋកាលណាផ្ទុះចេញគឺថាគ្មានរដ្ឋាភិបាលណាអាចទប់បានទេទប់អត់បានទេនៅលើពិភពលោកនេះផ្ទុះចេញដល់កម្រិតគឺទប់អត់បានហ្មងបាទបងប្អូនអាចាហ្វីជាចុងក្រោយអឺបងប្អូនមានអ្វីចង់បន្ថែមបាទទៅលើប្រធានបទរបស់យើងក្នុងរាត្រីនេះបាទបាទជាចុងក្រោយខ្ញុំតែងតែតន្ទូចឲ្យតន្ទូចសុំឲ្យសុំទៀតថាសុំឲ្យរាជរដ្ឋាភិបាលដកខ្លួនចេញពីគម្រោង CLV នឹងទៅបាទពីព្រោះអីប្រជាពលរដ្ឋប្រជាពលករនៅក្នុងប្រទេសកូរ៉េនេះគឺមិនមែនតិចមើលអ្នកទេធ្វើការបាតកម្មធ្វើឲ្យគឺធ្វើទៀតធ្វើឲ្យគឺធ្វើទៀតគឺដើម្បីឲ្យរាជរដ្ឋាភិបាលដកខ្លួនចេញពីគម្រោង CLV បើនៅតែមិនដកនៅតែក៏ខ្លួនជាមួយនឹងប្រជាពលរដ្ឋខ្លួនឯងដោយលោកពូបាននិយាយអញ្ចឹងគឺនៅតែបន្តពួកខ្ញុំគឺនៅតែធ្វើបាតកម្មឲ្យបាតកម្មទៀតបាតកម្មឲ្យបាតកម្មទៀតពីកន្លែងមួយទៅកន្លែងមួយពីកន្លែងមួយពីកន្លែងមួយពីព្រោះអីរឿងនេះមិនមែនជារឿងលេងសើចទេបាទរឿងនេះមិនមែនជារឿងលេងសើចជាដាច់ខាតបាទជាមួយនឹងវៀតណាមនេះយើងមានប្រវត្តិសាស្ត្រហើយបាទយើងមិនអាចមកវិលជុំហើយវិលជុំទៀតវិលជុំហើយវិលជុំទៀតជាមួយនឹងវៀតណាមនេះជាមួយនឹងជួននឹងអត់បានទេបាទគឺខ្ញុំមិនពេញចិត្តបាទវិលចុះវិលឡើងអស់10ខែតវិលចុះវិលឡើងអស់5ខែតវិលចុះវិលឡើងអស់4ខែតបាទលោកតាំងសាដានិយាយដល់ការរំលឹករបស់ប្អូនអំបញ្ញមិញតកតោនៅវៀតណាមណាខ្ញុំបារម្ភមួយទៀតណាអារឿងមូលនីតិហ្នឹងខ្ញុំបារម្ភមែនតើសេដ្ឋកិច្ចជាតិយើងធ្លាក់ដុនដាបមែនតើប្រជាពលរដ្ឋក្រមែនតើក្រហើយប្រជាពលរដ្ឋកំពុងតែប្រឆាំងនឹងរដ្ឋាភិបាលនឹងទៀតសួរថារៃលុយបានប្រមាណប៉ុន្តែក៏ស្រាប់តែបានរយៈពេលប្រមាណខែគេប្រកាសថាអឡូវរៃបានប្រមាណ100លានដុល្លារបងប្អូនជឿទេជឿកើតទេសួរថា
បើគេប្រកាសអញ្ចឹងលុយច្រើនសន្ធឹកសន្ធាប់ហ្នឹងលុយហ្នឹងមកពីណាទី1អាចជាវិធីលាងលុយកខ្វក់ mafia អាល្បែងហ្នឹងណាប៉ុន្តែទី2ធ្ងន់ជាងហ្នឹងទៀតណាធ្ងន់ជាងហ្នឹងទៀតឧទាហរណ៍ថាស្រាប់តែសមាគមវៀតណាមគេប្រើរបៀបសមាគមតាមបណ្ដាញរបស់គេដាក់លុយដាក់លុយឲ្យសង់គេថារចនាសម្ព័ន្ធសង់ផ្លូវអីចឹងទៅចិត្តចិត្តព្រំដែន10គីឡូ5គីឡូពីព្រំដែនហើយយើងមើលស្ថានភាពជាតិរបស់យើងសង់ផ្លូវហើយធម្មតាដើម្បីឲ្យអាគម្រោងនឹងត្រូវមើលឃើញថាមានការចូលរួមនឹងជោគជ័យតើតើមានប្រជាពលរដ្ឋទៅរស់នៅតាមដងផ្លូវនោះណាពីព្រោះមានតែផ្លូវវាអត់ល្អមើលទេតើតើមានប្រជាពលរដ្ឋទៅរស់នៅតាមដងផ្លូវនោះសួរថាប្រជាពលរដ្ឋណាទៅរស់នៅបើចំណាក់ស្រុកកាន់តែច្រើនហើយខ្ញុំឧទាហរណ៍ខាងដើមហើយសូម្បីតែទីប្រជុំជននឹងជនបទសំទុះទីប្រជុំជននឹងទីក្រុងនឹងរកការងារមិនបានធ្វើផងហើយចុះទៅនៅតាមតំបន់ដាច់ស្រយាលធ្វើផ្លូវថ្មីថ្មីនោះប្រជាពលរដ្ឋខ្មែរណាទៅនៅអត់ទេដូច្នេះខ្ញុំបារម្ភមួយទៀតបារម្ភគេលេងល្បិចល្បិចទី1ប្រគល់ដីតាមដងផ្លូវសង់ថ្មីនោះជាដីសម្បត្តិឲ្យក្រុមហ៊ុនវៀតណាមអានោះធួតកបណ្ដោយព្រោះយកលុយគេមកសង់បាទអ្នកហ្នឹងហើយកាលណាដីសម្បត្តិរបស់ក្រុមហ៊ុនវៀតណាមអានេះហៅនយោបាយគ្រប់គ្រងដីធ្លីហើយនយោបាយឈ្លានពានតាមរយៈការគ្រប់គ្រងដីធ្លីសម្បត្តិដីសម្បត្តិគឺពលករសំទោសគឺពលរដ្ឋវៀតណាមមកធ្វើកម្មករលើដីសម្បត្តិហ្នឹងមួយហ្នឹងមួយចំណុចមួយទៀតដែលខ្ញុំបារម្ភមែនទែនណាគឺថាមិនមែនត្រឹមតែផ្ដល់ដីសម្បត្តិតាមផ្លូវដែលទៅទៅសង់ថ្មីហ្នឹងទេគឺចែកហ្មងចែកជូនពលរដ្ឋវៀតណាមខុសច្បាប់ដែលរស់នៅលើទឹកទាំងបឹងទន្លេសាបបឹងផ្សេងផ្សេងទន្លេជាច្រើនរាប់ម៉ឺនគ្រួសារនោះចែកឲ្យជនជាតិវៀតណាមខុសច្បាប់ទាំងអស់ហ្នឹងរស់នៅលើដីតាមដងផ្លូវហ្នឹងពីព្រោះអត់មានខ្មែរទៅនៅឃើញទេហើយគេទៅជាប្រកាសថាអូគេសង់ផ្លូវហើយឥឡូវគេជោគជ័យគេបានចែកដីធ្លីពីព្រោះហ៊ុនសែនប្រកាសហើយសង់ផ្លូវចែកដីធ្លីនេះសួរថាមានប្រជាពលរដ្ឋខ្មែរប្រមាណបានដីធ្លីឥឡូវហ្នឹងសង្ឃឹមទេសង្ឃឹមថាប្រជាពលរដ្ឋខ្មែរបានដីធ្លីទេពីព្រោះអាយុធនីយការចែកដីធ្លីហ្នឹងយើងកំភ្លេចណានៅកំពង់ឆ្នាំងធ្វើម្ដងរួចហើយឆ្នាំណានោះខ្ញុំភ្លេចពេលវេលាបាត់ហើយនៅកំពង់ឆ្នាំងធ្វើម្ដងរួចទៅហើយបាទថ្មីថ្មីហ្នឹងតាបាទថ្មីថ្មីហ្នឹងយកពីក្នុងទឹកយកពីលើទឹកដាក់លើកោកផ្ដល់ឯកសារស្របច្បាប់ចែកដីធ្លីធ្វើកម្មសិទ្ធិសង់ផ្ទះឲ្យយ៉ាងស្រួលទៀតខ្មែរដេញចេញដេញខ្មែរចេញដល់ទៅពេលអ្វីដែលខ្ញុំកត់សង្កល់ហើយនឹងខ្ញុំចាំបានច្បាស់គឺថានៅពេលនោះលោកសុកអ៊ីសានហើយនឹងលោកផៃស៊ីផានលោកផៃស៊ីផានពេលនោះជាអ្នកនាំពាក្យរបស់រដ្ឋាភិបាលឥឡូវគេដកចេញហើយប៉ុន្តែលោកផៃស៊ីផានពេលនោះគាត់ថាអានោះគឺជាការចាប់ផ្ដើមទេណាបើធ្វើបានជោគជ័យគេធ្វើកន្លែងផ្សេងទៀតអាកន្លែងផ្សេងទៀតនៅឯណាឥឡូវហ្នឹងនៅឯណាអើកំពុងតែព្រៀងតាមអាផ្លូវដែលគេប្រុងនឹងសង់ឬក៏អត់តាមខ្ញុំគិតទៅរៃលុយពីប្រជាពលរដ្ឋខ្មែរមកសង់អត់បានទេអត់មានប្រជាពលរដ្ឋខ្មែរឯណាទៅអាចប្រមូលលុយទៅអាចដាក់លុយដល់រាប់លានដុល្លារដើម្បីសង់ផ្លូវនោះបានទេអត់មានទេអញ្ចឹងលុយមកពីណាលុយមកពីណា
នេះអាហ្នឹងមិនត្រឹមតែបោកប្រាស់ប្រជាពលរដ្ឋខ្មែរឲ្យដាក់លុយចូលឲ្យគេចាយគេបលំភ្នែកប្រជាពលរដ្ឋខ្មែរដោយនយោបាយទុច្ចរិតពីព្រោះអីក្នុងស្ថានភាពបច្ចុប្បន្នណានិយាយឲ្យចំទៅអំណាចក្រុមគ្រួសារហ្នឹងបើវៀតណាមមិនកាងទេគឺដួលវៀតណាមឈប់កាងថ្ងៃណាដួលថ្ងៃណាមិនចាំបាច់ប្រជាពលរដ្ឋធ្វើបាតកម្មបើវៀតណាមមិនកាងមិនចាំបាច់ប្រជាពលរដ្ឋទៅទៀមទាមបើវៀតណាមមិនកាងសូម្បីតែផ្ទៃក្នុងក៏រុញឲ្យដួលដែរបាទផ្ទៃក្នុងនោះអាចរុញឲ្យដួលបានប៉ុន្តែតាមខ្ញុំមើលទំនងជាអានេះជាសិល្បៈនយោបាយទុច្ចរិតមួយដើម្បីព្យាយាមយកចិត្តវៀតណាមម្ដងហើយម្ដងទៀតណាខ្ញុំបារម្ភខ្លាំងណាបាទបើទៅជាលបែងហ្នឹងណាបងប្អូនបាទគ្រូឋានៈជាតិយើងបាទអរគុណទៅជាលបែងនេះគឺថាយើងយ៉ាប់មែនទេហើយអរគុណច្រើនលោកគឹមសុខលោកអាចារ្យហ្វីឥឡូវនេះជាចុងក្រោយបាទដោយសារតែមានសំណូមពរច្រើនណាបាញ់មកខ្ញុំបាញ់មិញទាំង inbox ផង comment ផងថាសូមឲ្យលោកអាចារ្យហ្វីហ្នឹងគឺថាអាច rap អីមកបត់អីបានទេអំពីបត់ជាតិណាបត់ពាក់ព័ន្ធបញ្ហានេះដែលលោកបានតែងណាមើលអាចបលែងអីមកវគ្គអីជាងមកមើលបាទអាចឲ្យទស្សនិកជនគាត់គេថាគាត់ដែលតាមដានគាត់ពេញចិត្តគាត់អ្វីដែលលោករ៉េបនោះគេថាគាត់ចូលចិត្តមើលឥឡូវអាចសុំមកបានកន្លះបត់ក៏បានណាអធិស្ឋាននេះសាននៅខាងនេះម៉ោង12ជាងហើយបាទហើយដល់ចឹងទៅគឺ12កន្លះបាទហើយបាទនៅទីនេះគឺមានដូចយើងនិយាយចឹងគឺមានការគោរពសិទ្ធិយ៉ាងហ្នឹងយើងមិនអាចបើក្រុមក៏ដាំងអីបាទបើចាប់លេងទេបាទតែសំលេងតេក៏ប្រុសដែរបាទវាបបាបាទអរគុណសន្តិភាពដែលលោកតែងហើយហ្នឹងឬក៏អីបណ្ឌិតកែមលីហ្នឹងបាទអាចដាក់មកកន្លះបត់អីក៏បានដែរបាទយើងមុនយើងលាគ្នាបាទឬបត់ចម្រៀងបបានឹងច្រៀងហ្មងខ្ញុំដល់ពេលអត់ភ្លេងខ្ញុំមិនចេះច្រៀងទេអញ្ចឹងខ្ញុំសិមុតគាត់ថាតើសិមុតគាត់ដោះសារអញ្ចឹងបងអញដោះសារតាមលោកសិនសិមុតសិនសិមុតគាត់ដោះសារថាពេលគេឲ្យគាត់ជាងគោកគាត់ដោះសារថាគាត់ជាងបរុសតែពេលមានភ្លេងទេពេលអត់ភ្លេងគាត់ជាងអត់ព្រមទេបាទដូចគេឲ្យគាត់ជាងនេះខ្ញុំធ្វើបត់មួយដែលគាត់ខាងកលាស៊ីគេធ្វើថ្ងៃ5អីគេនេះហ្នឹងជ័យយោសំដេចថាប្តីអភិវឌ្ឍន៍ plon ដីប្រជាខេមរាទាំងឪទាំងកូនជាជនផ្ដាច់ការអភិវឌ្ឍន៍កន្លែងណាទឹកភ្នែកកន្លែងហ្នឹងអត់ទៅប៉ុណ្ណឹងបាទអរគុណច្រើនបងប្អូនអាចារ្យបាទពីខ្ញុំនៅកូរ៉េអីចង់បង្កើតក្រុមរ៉េបមួយជាមួយបងប្អូនហ្នឹងនៅឆ្ងាយបង្កើតបានអូមិនអីទេបង្កើតតាមនេះបានតើខ្ញុំមានអនឡាញបានណាបាទលោកកឹមសុខបាទអនឡាញបានឲ្យតែសរសេរមករៀបរាប់ពីអ្វីទាំងអស់ខ្ញុំយកមកកែចេញជារ៉េបបានបាទពួកអ្នកចម្រៀងឥឡូវគេឈប់ច្រៀងរឿងបញ្ហាជាតិជាងដោយសេចក្តីស្មោះត្រង់អីហើយច្រៀងតែដៃជូច្រៀងតែបាទនំឡើងតែដៃជូវិញទៅវិញអញ្ចឹងបាទបងខ្ញុំលេងស្ដាប់ទៅបត់ណាក៏បត់អោបអបាទអញ្ចឹងខ្ញុំសុកចិត្តឥឡូវធ្វើបត់ស្ដាប់ខ្លួនឯងទៅមកបាទឥឡូវនឹងវាជ្រុលចេះទៀតណាបងវាជ្រុលរហូតទៅដល់អាសវាយក៏ច្រៀងក៏គេបត់ក៏និពន្ធបត់ចម្រៀងបង្ហោះគឺអាកើតទុក
កើតទុកមែនទេណាកើតទុកប្រជាពលរដ្ឋកើតទុកនោះក៏គេនិពន្ធច្រៀងបែបចំអកប្រជាពលរដ្ឋដែរហ្នឹងបាទឃើញពេករបស់លោកហ៊ុនសែនណាលោកទាំងពីរបាទដែលបានចូលរួមកម្មវិធីអាយថតក្នុងរាត្រីនេះបាទសូមអរគុណហើយសង្ឃឹមថាជួបអូនអាចារ្យហ្វីលោកកឹមសុខនៅក្នុងប្រធានបទផ្សេងៗទៀតបាទសូមអរគុណបាទហើយរាត្រីសុខស្ដីអរគុណច្រើនបាទហើយហើយនៅកូរ៉េបាទបាទរាត្រីសុខស្ដីបាទអរគុណបាទហើយសូមក៏សូមខន្តីអភ័យទោសផងមានកំហុសឆ្គងដោយសារជាលើកទី1បាទជាលើកទី1ហើយជួបលោកពូគឹមសុខធ្វើឲ្យខ្ញុំរំភើបចិត្តដែរបាទខ្ញុំក៏រំភើបដែរបានចូលដែរអត់ព្រៀងទុកបាទអត់ព្រៀងទុករបស់ខ្ញុំជួបមកដឹងថាសុប្រាយមែនទែនបាទបាទខ្ញុំក៏អត់ព្រៀងទុកដែរប្រហែលជានិស័យរបស់យើងថ្ងៃក្រោយខ្ញុំមកវាអាចបង្កើតក្រុមរែមជាមួយគ្នាបាទបើអត់និស័យមិនបានជួបគ្នាទេបាទបាទបាទអរគុណច្រើនបាទជម្រាបលាបាទជម្រាបលាបាទជម្រាបលាបាទលោកគ្រូជម្រាបលាបាទយើងខ្ញុំក៏សូមអរគុណលោកអ្នកដែលបានខិតខំតាមដានចំណាយពេលជាមួយនឹងសារព័ត៌មាន The Cambodia Daily តាមបណ្ដាញសង្គម Facebook យើងនឹងវិលមកជួបលោកអ្នកនឹងទៅនៅថ្ងៃស្អែកប្រសិនបើលោកអ្នកមានសំណួរឬយោបល់សូមសរសេរទៅកាន់កម្មវិធីផ្សាយរបស់យើងតាមអាសយដ្ឋាន www.facebook.com/withoutfearofeverkh ហើយក៏សូមជម្រាបថានៅថ្ងៃសៅរ៍ចុងសប្តាហ៍នេះយើងក៏នឹងចុះយកព័ត៌មានពាក់ព័ន្ធទៅនឹងការធ្វើបាតកម្មរបស់ប្រជាពលរដ្ឋខ្មែរក្នុងរដ្ឋ Washington State ជាពិសេសនៅក្នុងទីក្រុង Seattle ដែលក្រុងនឹងធ្វើប្រឆាំងទៅនឹងគម្រោង CRV បាទហើយ Cambodia Daily នឹងធ្វើការ live បន្តផ្ទាល់ពីទីនោះបាទដូច្នេះសូមលោកអ្នកនាងរងចាំតាមដានទស្សនាទាំងអស់គ្នាបាទខ្ញុំបាទសូមអរគុណសូមជម្រាបលា